នៅស្រុកខ្មែរការប្រើថ្នាំសរសៃគឺថាប្រភេទកូស្ទីកូអ៊ីតគឺថាឲ្យតាឈឺឆ្អឹងឆ្អែងឈឺសរសៃហ្នឹងនរគេទៅទិញប្រភេទថ្នាំសរសៃហ្នឹងគឺថាគ្រោះថ្នាក់ខ្លាំងមែនទែនប្រភេទថ្នាំសរសៃហ្នឹងអ្នកខ្លះគឺថាធ្វើឲ្យខូចកលៀនឬក៏បាទអឺប៉ះពាល់សុខភាពដល់ថ្នាក់ថាអឺគេថាផលវិបាកធ្ងន់ធ្ងរនៃប្រភេទកូស្ទីកូអ៊ីតហ្នឹងធ្វើឲ្យយើងហ្នឹងហើមមុខហើមមាត់គឺថានឹងគេថាធ្ងន់ធ្ងរហើយធ្វើឲ្យគាត់នឹងខូចកលៀនខូចអីនឹងចាំកាលទៅស្លាប់មុនអាយុថ្នាំញ៉ាំទៅបាយបានគេងលក់បំបត្តិការចុកចាប់ចុករួយសពូននេះគឺថាមក complain ហ្នឹងណាហ្នឹងគឺភាគច្រើនគឺមានប្រភេទកូស្ទីកូអ៊ីតនៅក្នុងហ្នឹងហើយកូស្ទីកូអ៊ីតហ្នឹងកាលណាយើងប្រើយូរជាប្រចាំវាធ្វើឲ្យយើងញៀនទៀតកាលណាយើងបានថ្នាំនឹងញ៉ាំចូលទៅបើមានអារម្មណ៍ថាស្រួលអស់ថ្នាំហ្នឹងគឺថាធ្វើឲ្យយើងនឹងមានអារម្មណ៍ថាចង់តែញ៉ាំថ្នាំទៀតគាត់ថ្នាំញៀនដែរណាបាទហ្នឹងហ្នឹងបាទការប្រើប្រាស់ថ្នាំបើប្រសិនជាបងប្អូនយើងមិនគិតគូររឿងការប្រើថ្នាំទេគឺថ្នាំគឺជាអាវុធមុខពីរនៅរាត្រីនេះយើងនឹងចាប់ផ្ដើមនិយាយអំពីការប្រើប្រាស់ថ្នាំតើមានផលប៉ះពាល់អ្វីខ្លះហើយធ្វើម៉េចបានប្រើប្រាស់ថ្នាំឲ្យបានត្រឹមត្រូវនៅក្នុងការរស់នៅរបស់ប្រជាពលរដ្ឋយើងឲ្យគាត់យល់បាទសូមជួយមុនដំបូងសូមជួយលោកបងរីកជិតលឹមបាទសូមជួយបាទខ្ញុំសូមអរិទ្ធាចាប់ផ្ដើមបន្តិចអំពីឲ្យអំពីរឿងការប្រើថ្នាំនេះបន្តិចទៅចុះឲ្យចាំយើងបកស្រាយទៅតាមសំណួរមួយមួយតើតើទីតគឺថាការប្រើថ្នាំនេះគឺថានៅប្រទេសអូស្ត្រាលីយើងគឺថាជាការចាំបាច់ណាចាំបាច់ឲ្យសារអ្វីចាំបាច់ក្នុងករណីដែលយើងដឹងថាតើថ្នាំនឹងវាបានផលប្រយោជន៍ដល់យើងយ៉ាងម៉េចផលវិបាកដល់យើងយ៉ាងម៉េចអានោះសំខាន់ផលអញ្ចឹងបាទដាក់ថាថ្នាំគឺជារបស់មួយល្អតែអាចមិនល្អហើយអាចគ្រោះថ្នាក់យ៉ាងខ្លាំងអាហ្នឹងបាទនៅអង់គ្លេសវាជួយចិត្តថា the good the bad and the ugly បាទហ្នឹងគឺថាម្នាក់ម្នាក់តែនិយាយតាំងពីអើយមកគឺថាថ្នាំគឺជាអាវុធមុខពីរតែម្ដងកបិតមុខពីរតែម្ដងបើយើងចេះប្រើវាបាទយើងអាចព្យាបាលយើងអាចសម្លាប់មេរោគយើងអាចបានដូចថាជាស្រះសះស្បើយក៏សោយសំជីវិតយើងតែយើងមិនចេះប្រើអាហ្នឹងដូចយកកបិតចិត្តដងឯងអាហ្នឹងជាបញ្ហាមួយសំខាន់ណាបាទអូខេអូននេះពេញតែមានពាក្យអ្វីទេបាទសូមជើញបាទជាបាទដូចលោកអស្ការីគាត់មានប្រសាសន៍អញ្ចឹងគឺត្រឹមត្រូវហើយជាពិសេសគឺការប្រើប្រាស់ថ្នាំនេះគឺថាបើតាមដែលបទពិសោធន៍ដែលខ្ញុំធ្លាប់ជួបប្រទះកន្លងមកគឺថាជាពលរដ្ឋរបស់យើងមានបញ្ហាការប្រើប្រាស់ថ្នាំនេះគឺថាមានបញ្ហាខ្លាំងណាស់ដែលមិនច្បាស់លាស់ក្នុងការប្រើប្រាស់ថ្នាំជាពិសេសគឺក្នុងប្រទេសប្រជាជននៅក្នុងប្រទេសយើងតែម្ដងគឺថាការគ្រប់គ្រងថ្នាំរដ្ឋាភិបាលមកទល់នៅពេលនេះខ្ញុំក៏មិនជាច្បាស់ដែរមិនដឹងជាប្រព័ន្ធសុខាភិបាលការត្រួតពិនិត្យនៅផ្នែកសុខាធានហ្នឹងគឺថាយ៉ាងដល់ស្មានណាដែរខ្ញុំក៏អត់បានច្បាស់ខ្ញុំក៏មិនយល់ច្បាស់ដែរប៉ុន្តែអ្វីដែលកន្លងមកក្នុងរយៈពេលដែលជាង20ឆ្នាំមុនដែលពេលខ្ញុំនៅស្រុកខ្មែរហ្នឹងខ្ញុំឃើញថាការចរាចរថ្នាំពេទ្យនៅស្រុកខ្មែរយើងហ្នឹងគឺថាមានភាពធូររលុងខ្លាំងណាស់អ្នកណាក៏មានសិទ្ធិទៅទិញថ្នាំបានគ្រប់ប្រភេទហើយសំបីតាទៅតាមអាសត់ស្ថាននានាហ្នឹងទៅទិញហ្នឹងគឺគ្រូអត់មានអាសត់ស្ថានអាសត់ការីនៅឈរលក់ឲ្យយើងដែរចំការទៅគ្រាន់តែលក់ថ្នាំពេទ្យមែនប៉ុន្តែប្រពន្ធរបស់អាសត់ការីជាអ្នកផ្សំថ្នាំមកឲ្យទៅវិញហ្នឹងជារឿងមួយដែលគ្រោះថ្នាក់ខ្លាំងមែនទែនបាទហើយជាពិសេសគឺថ្នាំគ្រប់ប្រភេទដូចជាអត់មាន
ថាឆ្នាំណាមួយដែលត្រូវហាមឃាត់ថាមិនអោយលុបអោយអតិថិជនទេកាលពី20ឆ្នាំជាងមុនណាប៉ុន្តែមិនដឹងជាបច្ចុប្បន្ននេះរដ្ឋាភិបាលនៅប្រទេសកម្ពុជានេះយើងនឹងជាគាត់គ្រប់គ្រងដល់កម្រិតណាខ្ញុំក៏មិនបានជាដឹងច្បាស់ពីខាងដែរប៉ុន្តែខ្ញុំជឿថាទោះបីយ៉ាងណាក៏ដោយគួរនៅតែមានភាពទូរលំដែរតាមមើលហើយព្រោះថាធម្មតាទេប្រទេសយើងវាទៅនឹងអភិវឌ្ឍមិនមែនថាតែប្រទេសយើងទេសម្រាប់ប្រទេសជិតខាងយើងហ្នឹងក៏មានបញ្ហាដូចគ្នាទាំងដែរដូច្នេះហ្នឹងហើយដែលជាការពួយបារម្ភហើយប្រធានបទដែលយើងលើកឡើងមកថ្ងៃនេះគឺថាគួរចង់ចែករំលែកជូនបងប្អូនទាំងអស់ដើម្បីជាចំណេះដឹងបន្ថែមក្នុងការប្រើប្រាស់ថ្នាំហើយទោះបីយ៉ាងណាក៏ដោយការប្រើប្រាស់ថ្នាំគឺថាយើងក្នុងបំណងគឺថាចង់ដើម្បីឲ្យបានជាសះស្បើយពីជំងឺណាប៉ុន្តែដោយសារការដែលយើងមិនយល់ឬជំការទៅយើងប្រើអាកាយគឺថាបញ្ជាបញ្ជារបស់អ្នកផ្សេងយកមកប្រើប្រើយើងធ្លាប់តែប្រើបានកប់ជាសះស្បើយហើយដល់នេះក៏ខ្លួនណែនាំទៅឲ្យអ្នកផ្សេងថាអូខ្ញុំឈឺអញ្ចឹងប្រកែណាអញ្ចឹងនេះយកអានេះទៅទិញទៅតាមអញ្ចឹងហើយតាមពិតទៅអ្នកដែលទី2នោះគ្នាមានបញ្ហាប៉ុន្តែប្រហែលជាបញ្ហាវាមិនដូចអ្នកទី1ដែលបានបញ្ជាបណ្ឌិតចេញជាវិការគេហៅថាprescription ហ្នឹងយើងនិយាយថាម៉េចភាសាខ្មែរខ្ញុំភ្លេចតែអូហ្នឹងវិជ្ជាបញ្ជាវិជ្ជាបញ្ជាបាទសំទុកហ្នឹងហើយហើយចិត្តតែយកទៅនេះទៅប្រើប្រាស់ដល់ទៅប្រើប្រាស់ទៅវាដូចថាជំងឺយើងវាអត់ដូចគ្នាគឺជាផលប៉ះពាល់មួយដែរបាទចំណុចរបស់យើងនេះយើងឆ្លើយទៅតាមសំណួរដែលអូនសិតដាក់នៅលើក្នុង Facebook យើងណាបាទសំណួរ1 2 3 4យើងឆ្លើយទៅតាម4 5សំណួរហ្នឹងទៅវានេះណាបាទមួយផ្ដុំមួយមួយហ្មងណាតែអញ្ចឹងយើងនិយាយជាទូទៅលំទលីវាកំដាប់ក្រក្រចប់បាទយើងនិយាយសំណួរទី1តើឆ្នាំមានបាទផលប៉ះពាល់អ្វីខ្លះបាទអញ្ចឹងបាទហ្នឹងសំណួរទី1ហ្មងបាទក៏បាទបាទយើងទៅចែកអាហ្នឹងបន្តិចទៅចុះហើយសំណួរទី1សិនខ្ញុំចង់ជម្រាបអំពីនៅប្រទេសនេះហើយចាំបងអូនពីថ្ងៃនិយាយអំពីប្រទេសយើងទៅហើយយើងបកស្រាយសំណួរទី1ហ្នឹងតើប៉ះពាល់អ្វីខ្លះចំពោះខ្ញុំដូចខ្ញុំនិយាយអញ្ចឹងប៉ះពាល់ទី1គឺថាបើយើងចេះប្រើត្រឹមត្រូវវាល្អហ្មងគឺល្អយ៉ាងមិនខ្លះគឺថាវាជួយជីវិតយើងវាជួយឲ្យយើងជាពីរោគជាភេទីឲ្យមានសុខភាពល្អលក្ខនឹងលក្ខនឹងណាបាទហើយប៉ុន្តែប្រទេសនេះវាចែកជា2ច្បាស់លះដូចពូលីប៉ុន្តែមានយោបល់លំបានមិនគឺថាស្រុកយើងគឺថាអត់មានអសតការីនៅប្រចាំនៅហ្វាម៉ាស៊ីទេហើយខ្ញុំទៅជួបប្រជុំឆ្នាំ2014ក៏ដូចតែគ្នាដែរគឺអត់មានអសតការីនៅចាំមើលការខុសត្រូវនេះជួលតែសញ្ញាបត្រគេមកយើងមានសិទ្ធិលក់ហ្នឹងកប់មានលុយមកជួល150ដុល្លារក្នុងមួយខែគឺថាអសតការីអត់នៅទេទៅណាទៅធ្វើអីផ្សេងទៀតរលុយផ្សេងទៀតម្លេះទុកឲ្យអ្នកដែលលក់ហ្នឹងគឺថាលក់ស្រាចិត្តឲ្យតាមចិត្តហ្នឹងជាបញ្ហាផ្ទុយនៅប្រទេសនេះខ្ញុំចង់ប្រៀបធៀបនៅប្រទេសនេះគឺថាអសតការីផ្សេងវិជ្ជាមនិតផ្សេងវិជ្ជាមនិតមានសិទ្ធិតែសរសេរសម្បិជ្ជបញ្ជាទេជួលមកដល់អ្នកជំងឺរបស់គាត់ហើយត្រូវតែមកអសតការីអសតការីជាកន្លែងមួយដែលចេញឆ្នាំជូនហើយគឺត្រូវពិនិត្យវិច័យថាតើឆ្នាំនឹងប្រើប្រាស់ទៅឲ្យបានត្រឹមត្រូវឬអត់មានសុវត្ថិភាពឬអត់ឬក៏គ្រប់គ្រាន់អត់ដូចថាដូសរបស់វានឹងការដែលញ៉ាំទៅតើវាលើសឬក៏ខ្វះឬក៏មានទំនាក់ទំនងតាក់ទងនឹងថាមកអ្វីផ្សេងទៀតដែរព្រោះអញ្ចឹងបានស្រុកនេះគេតែងតែលើកទឹកចិត្តរបស់យើងឲ្យទៅតែហ្វាម៉ាស៊ីតែមួយកុំទៅហ្វាម៉ាស៊ីច្រើនពេកហើយបើការវិជ្ជាមនិតចេញមកទៅតែវិជ្ជាមនិតតែមួយវាមានការស្រួលស្រួលក្នុងការតាមដានប្រវត្តិសាស្ត្រប្រវត្តិរូបរបស់ឆ្នាំរបស់យើង
បាទហើយប្រវត្តិសាស្ត្ររបស់ថ្នាំរបស់យើងអានឹងវាការស្រួលម្ល៉េះនៅស្រុកនេះ pharmacist មានមុខងារវាចែកមួយគឺថាមើលពិនិត្យវិច័យថ្នាំតើវាចាប់ផលិតចេញមកគឺត្រឹមត្រូវឬអត់ទី2ថា dose គឺត្រឹមត្រូវអត់ថាមានការតំណាក់តំណងទាស់គ្នាជាមួយពាក្យអង់គ្លេសថា drug interaction យើងមិនដឹងថាម៉េចគឺថាវាយ៉ាងអាមួយប៉ះអាមួយទៀតវាប្រឆាំងគ្នាបាទប្រឆាំងគ្នាវាធ្វើឲ្យល្អមិនដឹងវាធ្វើអាក្រក់មិនដឹងណាអានឹងវាបញ្ហាម្ល៉េះដូចថាមុខងារអសតការីខាងនឹងអាចបើនៅមន្ទីរពេទ្យកាន់តែខ្លាំងទៀតគឺខ្ញុំធ្វើការនៅមន្ទីរពេទ្យ8ឆ្នាំគឺថាអសតការីទីហៅ clinical pharmacist នឹងមានមុខងារមើលម៉ាត់ហ្មងអត់ដុកទ័រចេះចេះនិយាយលេងណាថាកាយាប៉លីសមកទៀតហើយប៉លីសមានការអីទៀតហៅ pharmacist នៅពេទ្យគេហៅប៉លីសហ្មងព្រោះយើងមកឆាច់ឆេលើគេចាប់មន្ទីរសេថ្នាំណាតែយើងមានអីតិចយើងនេះយើងសួរនាំរឿងអីមានតែសេហ្នឹងរឿងអីណែចេញខំផ្សាននេះមានតែអីធ្វើនេះនៅឯធ្វើតេសនេះនៅតាំងមានរោគស្អីបានអ្នកឯងចេញអាហ្នឹងអាហ្នឹងមុខងារអសតការីនៅហ្វាមនៅនៅទីពេទ្យចឹងហ្នឹងម្ល៉េះវិជ្ជាការមួយហើយអសតការវិជ្ជាមណ្ឌលនៅទីពេទ្យតែគេសួរយោបល់អសតការីដូចពេលប្រជុំនិយាយលេងបន្តិចទៅចុះដូចថាពលឹមឡើងដល់តែតាមកន្ទុបមួយតែកន្ទុបមួយក្រៃមួយតែក្រៃមួយអសតការីទៅទៅជាមួយវិជ្ជាមណ្ឌលជានិច្ចហើយវិជ្ជាមណ្ឌលនិងអសតការីពីគ្រូគ្នាគួរឲ្យថាំនេះឬគួរឲ្យថាំនេះបើឲ្យថាំនេះវាចាំដឹកជានេះថាឯងបដាក់ថាំនេះដាក់ថាំនេះវាជួយគ្នាអត់អានឹងយើងចង់និយាយអំពីការរចនាសម្ព័ន្ធប្រទេសនេះនោះហើយគឺការជួនថាំដែលយើងនិយាយអំបញ្ញមិញយើងនិយាយថាតើវាការប្រើថាំប៉ះពាល់ឬអត់គឺប៉ះពាល់មិនប៉ះពាល់គឺដោយសារតែក្រសួងសុខាភិបាលគេរៀបចំនឹងរដ្ឋាភិបាលនៅប្រទេសនេះគឺថាមិនសូវប៉ះពាល់ដោយសារតែមានអសតការីតាមដាននិងវិជ្ជាមណ្ឌលធ្វើសកម្មសកប្រតិបត្តិការជាមួយគ្នាអានឹងគឺជាការសំខាន់ណាយើងបានថាអញ្ចឹងការប្រើប្រាស់វាមិនសូវប៉ះពាល់ឲ្យសារអញ្ចឹងតែនៅមានការប៉ះពាល់ទៀតនឹងនិយាយក្នុងការប៉ះពាល់យើងខ្ញុំនឹងនិយាយថាការមិនទាន់ប៉ះពាល់ទៅវិញបាទឧទាហរណ៍ថាយើងឈឺនៅស្រុកនេះយើងមិនមែនទៅចេះតែបានដូចនឹងបូនលីបេតៃជំរាបមិនមែនថាទៅទៅគាត់សតការីអត់នៅទេគឺគេឲ្យសេចក្តីស្រេចចិត្តណាតែនៅស្រុកនេះអត់មានទេមកដល់ខ្ញុំនិយាយពីរចនាសម្ព័ន្ធស្រុកនេះបន្តិចទៅចោះឲ្យបងប្អូនខ្មែរយើងយល់ដើម្បីចេះប្រើសេវាកម្មរបស់ប្រទេសអូស្ត្រាលីខាងនៅក្នុង pharmacyពេលយើងមកចូល pharmacy ពេលដែលយើងឈឺអីមួយគេចូលមកសួរគេនឹងសួរសំណួរយើងហ្នឹងកំខឹងគេអីសោះការសំណួរហ្នឹងគឺជាសំណួរទូទៅដែលគេរៀនពីចាញ់ពីអាសបស្ថានក្តីឬក៏សកលវិទ្យាល័យសកលវិទ្យាល័យឬមួយក៏អ្នកធ្វើនៅខាងក្រៅក៏ត្រូវបង្រៀនឲ្យមានសញ្ញាបត្រសួរណាណាសញ្ញាបត្រសួរមានន័យថាឯងហ្នឹងមកទិញមានរោគហ្នឹងរោគពីកាលណាប្រហែលខែហើយប្រហែលថ្ងៃហើយអ្នកឯងមានរោគសញ្ញាអ្វីខ្លះអ្វីខ្លះខ្លះហ្នឹងដល់សពគ្រប់ហើយបើអ្នកដែលធ្វើការនៅខាងក្រៅមិនមែនជាអសតការីនឹងយល់ឃើញថាគេអាចជួនថាបានគេជួនណាតែមកគឺជួនមិនបានគេនឹងបញ្ជូនទៅអសតការីមកយល់ថារោគហ្នឹងយើងបាច់មានការពាក់ព័ន្ធវែងឆ្ងាយគឺអសតការីអ្នកជួនយោបល់ណាថាគួរឲ្យថ្នាំណាគួរឲ្យថ្នាំណាពួកអសតការីអាចដឹងនៅប្រវត្តិរបស់យើងហើយបើយើងមកទៅ pharmacy រៀងរាល់ថ្ងៃយកថ្នាំតាមមក pharmacy ខ្ញុំញឹកញាប់ខ្ញុំអាចទៅ check មក ទៅ check ប្រវត្តិខ្លួនថាអ្នកឯងមានលើសឈាមឬអត់អ្នកឯងមានរោគបេះដូងឬអត់អ្នកមានរោគទឹកទឹកក្នុងផ្លែតាមឬអត់ហើយខ្ញុំនឹងអាចជូនថ្នាំឲ្យសមស្របហើយព្រោះថ្នាំមួយចំនួនយើងថ្ងៃនេះយើងនិយាយពីថ្នាំតែម្ដងថ្នាំខ្លះវាអាចធ្វើឲ្យលើសឈាមថ្នាំខ្លះប៉ះពាល់ជាមួយអ្នកទឹកក្នុងផ្លែថ្នាំខ្លះខ្លះប៉ះពាល់ដល់បេះដូងទុតជាងទិញនៅខាងក្រៅក៏ដោយទោះជាថ្នាំសម័យឬក៏ថ្នាំបុរាណក៏ដោយក៏វាអាចប៉ះពាល់ដូចគ្នាម្ល៉េះយើងត្រូវគិតថាអគុណសម្បត្តិវាអាចឆ្លងនៅប្រទេសនេះឲ្យតែយើងកុំប្រើប្រេះផ្ដាសយើងត្រូវតែ
ស្ដាប់តាមវិជ្ជបណ្ឌិតនិងវិជ្ជបញ្ជាជនិតហើយនឹងតាមអសតការីអសតការីមានមុខងារគឺសំខាន់គឺទី1មុននឹងចេញតាមជូនបងប្អូនធ្វើម៉េចតាមបានឲ្យមានសុវត្ថិភាពជនិតតាមរងមុខងារតែយើងជូនទៅដោយមិនត្រឹមត្រូវខុសមានបញ្ហាគ្រោះថ្នាក់អសតការីទទួលខុសត្រូវទាំងស្រុងបាទឡាគេទៅឆែកមើលប្រវត្តិរូបគេត្រូវសួរនាំតាំងតែឯងមានរោគនេះរោគនោះឬអត់ឬបើសិននារីតើមានផ្ទៃពោះឬអត់មានផ្ទៃពោះប្រមាណខែហើយឬក៏មានកូនតកោតូចកូនងាតើមានបំដៅដោះកូននេះអត់ម្ល៉េះហើយគេនឹងជូនឆ្នាំឲ្យសំស្របឆ្នាំខ្លះវាអាចប៉ះពាល់ដល់នារីដែលមានផ្ទៃពោះឬក៏បំដៅដោះកូនអាហ្នឹងគេជាការសុវត្ថិភាពបាទអញ្ចឹងខ្ញុំចង់និយាយថាការប្រើឆ្នាំនឹងមានលទ្ធផលល្អទៅវិញឥឡូវនេះយើងចង់លទ្ធផលល្អយ៉ាងម៉េចគឺថាបើប្រសិនជាបងប្អូនទៅវិជ្ជបណ្ឌិតនៅស្រុកនេះជាលិខិតឈ្មោះកនិងខវិជ្ជបណ្ឌិតអត់ព្រមឲ្យតាមផ្សះខាងវិជ្ជបណ្ឌិតតាមពិតតាមផ្សះវាមិនត្រឹមត្រូវមិនត្រឹមមិនត្រូវការប្រើពីតែយើងគ្រាន់តែមានរោគវីរុសវីរុសធ្វើទុកយើងហ្នឹងបាទប្រសិនទីគឺវាអត់ឲ្យយើងទេឲ្យយើងកំខឹងគេយើងទម្លាប់យើងថាស្រុកយើងគេចេះឲ្យណាអាហ្នឹងមិននេះសំខាន់មួយទៀតកាលមកម្ដងវិជ្ជមកសតកាមកសតសានម្ដងជួនឯងយើងមានបញ្ហាឧទាហរណ៍ថាយើងចង់ញ៉ាំថ្នាំ supplement នៅខាងក្រៅអាគេហៅ complementary medicine មានថ្នាំចិនថ្នាំវីតាមីនថ្នាំ complementary ថ្នាំ natural medicine អីហ្នឹងគឺថាយើងកំខ្លាចសួរសំណួរទៅលើអសតការីណាសួរទៅឬក៏សួរអ្នកធ្វើការនៅក្រៅក៏គេពួកខ្ញុំតែងបង្រៀនពួកខ្ញុំតែងតែមានការប្រជុំហើយមានការបង្រៀនគ្នាទៅវិញទៅមកហើយមានតែរៀននៅតាមគេហៅថាក្រុមហ៊ុនឆ្នាំរៀបចំបង្រៀនយើងហ្មងអំពីឆ្នាំណាមកថ្មីថ្មីកុំឲ្យប៉ះពាល់ចឹងកុំភ្លេចថាឆ្នាំសម័យជាមួយនឹងឆ្នាំបុរាណវាអាចជុលគ្នាណាវាអាចប្រឆាំងគ្នាហើយវាអាចគ្រោះថ្នាក់ដូចឆ្នាំសម័យដែរដូចយើងតិចតិចយើងនិយាយលេងបន្តិចទៅណាតែជាទូទៅម្ល៉េះបងប្អូនត្រូវនេះខ្ញុំនិយាយពីគុណសម្បត្តិសិនហើយយើងត្រូវមុខងារតែជាងប្រជាជននៅប្រទេសអូស្ត្រាលីយើងត្រូវព្រមិចខ្លះហើយខ្ញុំចិត្តបង្រៀនបងប្អូនពេលដែលមក pharmacy នឹងបើប្រសិនជាបងប្អូនទិញរបស់ខាងក្រៅគេហៅថា supplementary supplement នឹងអានេះមិនសាមបាទមិនអានហ្នឹងគឺបងប្អូនបង្រៀនខ្ញុំតែបង្រៀនឲ្យមើលអាការរូបមន្តក្នុងហ្នឹងបងប្អូននេះបន្តែបង្ហាញខ្ញុំអា supplement ចាំយើងនិយាយទៀត supplement ហ្នឹងតែយើងដឹងទីក្នុងនេះយ៉ាងម៉េចយើងបង្រៀនមានអីខ្លះបាទមានអីខ្លះបាទហើយម្ល៉េះសំខាន់ពេលដែលវិជ្ជាបណ្ឌិតចេញវិជ្ជាបញ្ជាមកបងប្អូនត្រូវគិតថាពេលដែលគាត់ចេញជូនមកបងប្អូនត្រូវចងចាំថាគាត់ជូននឹងគឺថាគាត់យល់ឃើញថាយើងរោគនេះហើយម្ល៉េះយើងមកដល់អសតមកដល់ pharmacy គឺថាអសតការីនឹងបង្រៀនយើងត្រូវប្រើម៉េចលេបម៉េចត្រូវប្រយ័ត្នម៉េចយ៉ាងម៉េចអានឹងគឺថាទៅតាមតាមដែលអសតការីជូនយោបល់យើងយើងកុំធ្វេសប្រហែសបាទព្រោះការដែលយើងញ៉ាំខ្ជាប់ខ្ជួនទៅតាមវិជ្ជបញ្ជាជាមួយនឹងអសតការីដំបូងមានអសតការីគឺយើងនឹងបានជាហើយនឹងបានសុវត្ថិភាពពិតប្រកបតែម្ដងស្រុកនេះគឺសំខាន់ណាគឺថាយើងបានស្រុកនេះគឺគេមើងម៉ាត់ក្នុងការលក់ឆ្នាំលក់អីណាហើយយើងត្រូវញ៉ាំឲ្យទៀងទាត់ទៅតាមផ្សះឲ្យញ៉ាំអស់ក្នុងមួយអាទិត្យត្រូវញ៉ាំឲ្យមួយអាទិត្យហើយក្នុងខ្ញុំករណីមួយទៀតដើម្បីឲ្យមានសុវត្ថិភាពបងប្អូនខ្ញុំជម្រាបម្ដងទៀតនិយាយពីការប្រើឆ្នាំតើវាមានប៉ះពាល់អីសំណួរយើងរបស់ទី1ការមិនប៉ះពាល់សិនហើយខ្ញុំយើងនិយាយពីការប៉ះពាល់តាមមិនប៉ះពាល់គឺថាមួយទៀតគឺថានៅប្រទេសអូស្ត្រាលីនេះគឺថាអសតការីនៅក្នុង pharmacy មួយមានមុខងារមួយគឺថាសួរនាំយើងមកពេលជូនឆ្នាំយើងបើយើងដឹកទី1គេបង្រៀនយើងឲ្យត្រូវញ៉ាំមិនយ៉ាងម៉េចទី2យើងកុំខ្លាចសួរសំណួរសួរសំណួរឲ្យ
ឲ្យអស់ពីអស់សេចក្តីហ្មងហ្នឹងសំខាន់ណាស់ហើយមួយទៀតកំខឹងអសតការីជួននេះគេឃើញយើងញ៉ាំឆ្នាំពីរបីមុខអញ្ចឹងគឺមើលកុំព្យូទ័រទៅគេឃើញញ៉ាំពីរបីមុខឬក៏វិជ្ជាដឹកចេញពីរបីមុខគេសុំយោបល់យើងឲ្យទៅចូលក្នុងចៅ consulting room របស់ pharmacy ខ្ញុំមានកន្ទប់ទីកន្ទប់ក្រៅមួយនៅលើមួយចូលទៅអង្គុយគេនឹងបញ្យលឆ្នាំរបស់យើងឯងអត់មានអស់ប្រាក់កើតប្រាក់កាសអីទេគឺបញ្យលមកទៅស្រុកនេះគេមានពាក្យវាពីថាកាមេឆេកមេឆេកគឺគេឆេកឆ្នាំរបស់យើងតែម្ដងគេមើលតែនោះតែឯងញ៉ាំអានេះញ៉ាំនេះពេលនេះអ្នកឯងគួរតែផ្អាកអានេះគួរញ៉ាំអានេះមកម៉ានប៉ុណ្ណានឆ្លាស់ជាមួយអាណាជាមួយអានេះអញ្ចឹងគឺច្បាស់ហ่าហើយបើអ្នកឯងទឹកនោមផ្អែមទៀតគេឆេកចាំដាវីតតិចឆេកពាក្យដាវីតតិចឆេកគឺបើយើងមានចិត្តទៅផ្អែមគេសុំយើង10 15នាទីចូលអង្គុយចូលកន្ទប់គេបង្រៀនយើងតាំងពីឆេកមើលឈាមជាតិស្ករតាំងពីបង្រៀនហាត់ប្រាណតាំងពីការហូបចុកអីអានេះគឺការសំខាន់បំផុតដើម្បីអីគឺដើម្បីសុវត្ថិភាពខ្លួនយើងសុខភាពរបស់ខ្លួនយើងនេះទោះជាយើងញ៉ាំថ្នាំសម្បបុរាណក៏ដោយក៏គេសុំយោបល់យើងហើយគេនឹងប្រាប់យើងគួរញ៉ាំឬមិនញ៉ាំហ្នឹងគឺថាសុខនេះប្រទេសនេះគឺចំណាយពេលវេលានឹងអីដើម្បីអីដើម្បីសុខភាពរបស់យើងដើម្បីការពារពាក្យក៏ការពារមកបាទគឺថាការពារគឺថាខ្ញុំជឿថាប្រទេសអូស្ត្រាលីគឺថាបើនិយាយប្រៀបធៀបមកពិភពលោកខ្ញុំថាប្រទេសនេះគឺថាល្អជាងគេប៉ុន្តែយើងគួរតែយល់កន្លែងនេះគឺយើងតែយកដំណោមានរបស់សត្វការីគឺវិជ្ជាមនិតគឺគេការពារមុនជានិច្ចព្រោះគេយល់ថាកាលណាតែយើងឈឺយើងគ្រោះថ្នាក់យើងមហារីកពវៀនស្អីស្អីទៅវាអស់លុយរត់កាន់តែច្រើនទៀតបាទគេតែងទៅបោះរដ្ឋាភិបាលទៀតបាទបន្ទុករដ្ឋាភិបាលគេចង់ការពារយើងណាហើយយើងបងប្អូនត្រូវគិតកន្លែងនេះដូចយើងនិយាយពីរឿងកាពះទៅចោះអពវៀនទៅចោះចេះចេះរដ្ឋាភិបាលផ្ញើស្អីមកចលក់លិមក់ឲ្យដឹងក្នុងពីរបីឆ្នាំម្ដងខ្លះក៏វិញចោលមកដល់ក៏វិញចោលចំមកចំមហារីកពវៀនធំអស់លុយប៉ុណ្ណាណាដូចខ្ញុំជម្រាបបងកប់ចេះតែតាក់តងគ្នាអញ្ចឹងជួនអីវាចាំថា3ឆ្នាំឆែកម្ដងចំពោះយោបល់ខ្ញុំវិញខ្ញុំតាមមានការវិសោធន៍ខ្ញុំថាកុំ2ឆ្នាំទៅឆែកម្ដងមកព្រោះរយៈមុននេះថាហេគួរឆែកតាមមួយឆ្នាំពីរទៀតទេអត់ទេ6ខែបើអាចទៅសុំវិជ្ជាមនិតឆែកម្ដងទៀតឆែកព្រោះយើងមើលសភាពការរបស់យើងបើយើងប្រហែសជួនអីវាចាំមនិតជាមនុស្សដូចយើងទេបាទណាអំឡោះជួនអីគាត់ផ្លោះស្នៀតដែរបងយល់ថាអូបាទបាទ3ឆ្នាំបានអាផូលីតវាដោះធំជួនអីមិនមែនទេខ្លះបើយើងជាពូទៅវិញណាតែ2ឆ្នាំអីដោះបាត់ហើយធំបាត់ហើយបាទហើយវាអាចអាផូលីតហ្នឹងគេហៅអាផូលីតកាចហ្នឹងវាអាចវារីកចម្រើនលឿនជាងពេលវាដែលខ្ញុំបញ្ជាក់ឧទាហរណ៍ថាដូចកប់អញ្ចឹងគេថា6ខែប្រហែល6 8ខែមុនហ្នឹងប្រហែលខែមុនហ្មងអឺចាប់ពីខែ10ដល់ឥឡូវប្រហែលខែទេណាផែ7ខែចូល7ខែគឺនេះ7ខែគឺនេះចែកដោះមួយមកទៀតបាទព្រោះវានៅតូច11មីលីមីត្រមកគេបើយើងប្រហែសទុក3ឆ្នាំចប់បាទចប់មកបាទអានេះគេថានិយាយលេងឲ្យបងប្អូនទាំងអស់នេះខ្លាំងនេះនិយាយពីគ្រូគឺថានិយាយដដែលដដែលគឺបងប្អូនគឺតែគួរយកសេវាកម្មដែល pharmacy ក្តីវិជ្ជាមនិតក្តីផ្ដល់ឲ្យយើងគឺយើងខិតខំមកមិនថាយើងមិនច្បាស់ទេគឺសួរឲ្យសួរទៀតណាបាទនេះខ្ញុំចង់ជម្រាបកន្លែងណានេះគឺថាដើម្បីសុខភាពរបស់យើងឡើយការប្រើថ្នាំអីគឺតាមវិជ្ជាបញ្ជានិងដំបូងមានរបស់សុខការីជានិច្ចកុំធ្វេសប្រហែសកុំហៃបាទអានឹងគឺថាល្អហើយបាទបងចង់ទី2ខ្ញុំចង់និយាយពីផលវិបាកហើយទី3នឹងផលគ្រោះថ្នាក់ធ្ងន់ហ្មងអានេះសំណួរទី1ខ្ញុំចែកជា3ខ្ញុំចែកជា3 the good the bad and the ugly ពីអង់គ្លេសណាឥឡូវយើងនិយាយអំឡែងវិញគឺថាផលល្អផលល្អក្នុងការប្រើថ្នាំគឺការប្រើថ្នាំដូចអធិការថ្នាំផ្សះទៅចុះយើងប្រើទៅគឺប្រកបតែយើងត្រូវតាមវិជ្ជាជីវៈគឺស្លាប់មានរោគអស់ហ្មងហើយចាំតិចតិចសំយើងនិយាយពីផលអាក្រក់ដែលក្នុងការប្រើมันបានត្រឹមត្រូវទៅវិញណាបាទអានឹងខ្ញុំចែកជា3ឥឡូវ
ផលគុណសម្បត្តិរបស់ថ្នាំនេះឲ្យកូនឌីបញ្ចែបន្ថែមបន្តិចទៅណាផលសម្បត្តិរបស់គុណសម្បត្តិរបស់ថ្នាំគុណសម្បត្តិរបស់ថ្នាំបើការប្រើថ្នាំរបស់ថ្នាំណាបាទបើតាមពិតទៅប្រព័ន្ធសុខាភិបាលនៅអូស្ត្រាលីយើងហ្នឹងគឺថាល្អឥតខ្ចោះទៅហើយបើសិនជាយើងគិតទៅជាពិសេសគឺថាការដែលសំថ្នាំជាមួយថ្នាំអង់ទីប៊ីយោទិចអីហ្នឹងគឺថាគឺអត់សូវជាមានបញ្ហាអញ្ចឹងណាតែផ្ទុយទៅវិញនៅខាងនៃស្រុកយើងហ្នឹងគឺថាថ្នាំផ្សះគឺថាមានបញ្ហាខ្លាំងមែនទែនហ្នឹងបាទហ្នឹងហ្នឹងហ្នឹងតាមមើលតាមបើតាមបងអូនមានផ្សះហើយខ្ញុំតាមខ្ញុំទៅជួបប្រទេសកាលប្រជុំនោះខ្ញុំឃើញមានបញ្ហាត្រង់ថាឲ្យថ្នាំផ្សះ3មុខម្ដងនេះហ៎ចូលគ្នាហ្នឹងគេចាំយើងពីគុណវិបត្តិទៅណាហើយគុណសម្បត្តិនៅអូស្ត្រាលីខ្ញុំឃើញថាគេផ្ដល់គ្រប់គ្រប់ច្រកល្ហកឲ្យដើម្បីសន្តិសុខរបស់យើងសុវត្ថិភាពរបស់យើងប្រព័ន្ធនៃការគ្រប់គ្រងអសត់នៅអូស្ត្រាលីនេះខ្ញុំគូឲ្យកោតសរសើរដែរគឺថាគឺល្អល្អមែនទែនហើយគឺល្អណាស់បាទដូចថាការជួលឆ្នាំតែយើងមានរោគទឹកនោមផ្អែមគឺគេប្រុងប្រយ័ត្នណាប៉ុន្តែអានេះខ្ញុំមិនគួរនិយាយនាំឲ្យគេអ្នកប្រិយមិត្តយើងខឹងក៏ខឹងចឹងណាអាចារ្យរោគទឹកនោមផ្អែមគេជម្រាបយើងឲ្យចាំផ្ដើមមុនដំបូងឆ្នាំតែមួយថ្ងៃតែមួយគ្រាប់ទេជួនឯងគេឲ្យតែដូចតែជាតិឆ្នាំមួយមេតហ្វមមួយតែមួយគ្រាប់តែបើយើងចេះមួយថ្ងៃមួយថ្ងៃឲ្យយើងចេះថែទាំសុខភាពយើងញ៉ាំរបស់របរម្ហូបអាហារឲ្យតាមវិជ្ជាវិជាឬអសតការីឬក៏អ្នកឯកទេសខាងមហោបាណាគឺយើងអត់មានបញ្ហាតទៅមុខទេតែយើងចេះតែថែមឆ្នាំពីលើទៅទៀតលើទៅទៀតថែមច្រើនមុខច្រើនមុខទៅទៀតដោយសារតែយើងមិនអនុវត្តទេអនុវត្តទៅដល់មុំមានរបស់អសតការីណានឹងហ្នឹងវិជ្ជាដឹកហ្នឹងយើងត្រូវថែមអាហ្នឹងយើងគេចមិនរួចទេប៉ុន្តែយើងបន្តពិបាកដែរជឿអសតវិជ្ជាដឹកខ្លះអត់ក៏អត់មានប្រយោជន៍ច្រើនណាគាត់មកឡើងចេញទៅលើក្រោយមកទៀតអីជាស្គាល់គូវិញថែមទៀតតែថែមណាគាត់នឹងចំណាយពេលវេលាអង្គុយដើម្បីពន្យល់ឲ្យច្បាស់លាស់អំពីមូលហេតុរបស់ទឹកនោមផ្អែមលោកហុងផ្អែមនឹងយល់យ៉ាងម៉េចម្ល៉េះប៉ុន្តែបងប្អូនបើថាមិនច្បាស់ទេមកជួបអសតហ្វាមស៊ីខ្ញុំក៏បានឬហ្វាមស៊ីដែលយើងទៅក៏បានឬមួយសំខាន់ complete SK Health Time នេះបាទមើលទៅយើងទៅចែកញឹកញាប់ហ่าយើងទឹកនោមផ្អែមឬលើឈាមឬអីយើងមើលហើយមើលទៀតមើលហើយមួយទៀតយើងយល់ហ่าតែគុណសម្បត្តិរបស់នីតិសុខភាពនឹងមានយ៉ាងម៉េចបាទអតិថិជននារីនៅស្រុកនេះខ្ញុំតែងតែដាស់តឿនបើប្រសិនជារដ្ឋាភិបាលឲ្យយើងទៅ test មើលគេហៅមហារីកដោះណានឹងថា scan មហារីកដោះគួរតែទៅ scan ទៀងទាត់ហើយមហារីកស្បូនគឺជារឿងមួយពិបាកដែរបើយើងមិនទៅគឺតែវាឃើញតែចាប់តាមឃើញរោគសញ្ញាវាយឺតមកនេះបញ្ហាដោះគឺអាចរស់បានបើយើងរក scan តាមនេះណាឃើញ 90% គឺរស់នៅបានធម្មតាតែមហារីកស្បូនបើយើងប្រហែលទៅដល់វាដល់ឃើញហើយណាបាទគឺតិចការរស់បានតិចអានេះចង់ជម្រាបអំពីផ្នែកសុខភាពណាហើយបងប្អូនទៅតាមអានេះគឺការគុណសម្បត្តិរបស់នេះប៉ុន្តែស្រុកយើងអានេះមានតែតាមខ្ញុំមើលគឺគុណសម្បត្តិបងលីតែមើលហាក់ទៅហាក់ដូចជាមិនសូវមានប្រមាណទេតាមការព្យាបាលតាមខ្ញុំមើលនឹងបងប្អូនអាចជួយនិបន្ទបានណាផ្នែកបីដែរផ្នែកសុខភាពនេះថាគុណសម្បត្តិនេះថាតើការរចនាសម្ព័ន្ធនឹងក្រសួងសុខាភិបាលវិជ្ជាបណ្ឌិតនិងអសតការីនៅស្រុកគេធ្វើមានដូចថាគេមានជួយឲ្យយោបល់ដល់អ្នកមានជំងឺយ៉ាងម៉េចខ្លះនោះបាទមិនតែទៅខ្ញុំគាត់ចេញពីស្រុកខ្មែរយើងគាត់ចូល25ឆ្នាំហើយខ្ញុំក៏មិនសូវជាបានតាមដានច្បាស់ពីផ្នែកប្រព័ន្ធសុខាភិបាលនៅស្រុកខ្មែរទេណាបាទបាទអញ្ចឹងខ្ញុំក៏មិនអត់មានស្អីជាដុំកពួនដើម្បីយកមកលើកមកនិយាយទេ
បាទបើសង្កេតថាយ៉ាងណាក៏ប្រហែលជាអាចក្រុមបាជាងមុនជាង20ឆ្នាំមុនបាទបាទបើចំណុចទី2បងនឹងមានយោបល់ច្រើនចំណុច2និងទី3ដែលខ្ញុំចង់មានសំរួលបងអ្នកដាក់នៅលេខទី1ណាគឺគឺមានផលអ្វីខ្លះណាណាគឺចំណុចទី2គឺថាគុណវិបត្តិមិនធ្ងន់ឡើយគុណវិបត្តិខ្លាំងមែនទែនទី3ទៅចុះអាទី2អាទី2ខ្ញុំចង់មានន័យថាបើប្រសិនជាវិជ្ជបញ្ជីវិជ្ជបណ្ឌិតចាញ់ឆ្នាំជួនបងប្អូនហើយអសតការីជួនយោបល់យើងទៅថ្មីថ្មីបើយើងមិនធ្វើទៅតាមវិជ្ជបញ្ជាជាមួយនឹងអសតការីទេវាមានផលវិបាកយ៉ាងច្រើនឧទាហរណ៍នេះចុះណាថាឆ្នាំផ្សះយើងនិយាយជាគុណវិបត្តិរបស់ឡើងជាគុណវិបត្តិក្នុងការប្រើឆ្នាំដោយមិនបានតាមក្បួនខ្នាតតាមផ្សះបើយើងញ៉ាំតែ2 3ថ្ងៃដូចស្រុកយើងខ្ញុំទៅជួបផ្ទាល់ជាមួយនឹងប្រធានអង្គការសហប្រជាជាតិមួយផ្នែកខាងគេហៅ International Farm Pharmaceutical Federation គាត់នឹងគឺគ្រូបង្រៀននៅ Pharmacy School ដែលខ្ញុំស្គាល់តាំងពីឆ្នាំ86មកទៅជាមួយគ្នាគឺក្នុងនាមបង្រៀន Inspector គឺអ្នកត្រួតពិនិត្យផ្នែកខាងឆ្នាំនៅមកស្រុកខ្មែរយើង65អ្នកមកទាំងគ្រប់ខេត្តពេលដែលខ្ញុំបានដឹងនេះគឺថាក្រោយពីពិគ្រោះចុះឡើងចុះឡើងគេស្មានថាខ្ញុំមិនមែនខ្មែរគេស្មានខ្ញុំសិង្ហបុរីព្រោះជាកបោះមកតាមសិង្ហបុរីតែដល់ថាលំញឹកឡើងចេញឡើងថាខ្មែរម្ល៉េះខ្ញុំនិយាយជាខ្មែរមកមុនមកគេឲ្យខ្ញុំនិយាយអង់អីក៏អង់គ្លេសទាំងអស់ហើយគេបកប្រែពីអង់គ្លេសទៅជាខ្មែរជូរវិញអ្នកអ្នកពាក់អាមៃក្រូហ្វូនបកប្រែឲ្យណាបាទព្រោះខ្ញុំចង់បញ្ចប់ខ្ញុំបានដឹងរឿងនេះចេះនេះដល់ពេលដឹងថាខ្មែរអសតកៃអនដឹងថាខ្ញុំជាខ្មែរហ្នឹងក៏បានពីគ្រូគ្នាទៅចេះគ្នាបានដឹងថាការរស់នៅលំបាកស្រុកយើងឆ្នាំ2014ហ្នឹងគឺថាខ្ញុំទៅហ្នឹងគឺថាការលំបាកដោយសារតែប្រាក់ខែវិតិចក្នុងការមានសញ្ញាបត្រអសតការីមួយហ្នឹងទៅបយួរទៅជួលឲ្យគេ150ដុល្លារមួយខែគាត់ថារស់មិនរស់មកហើយអ្នកដែលលក់ហ្នឹងគឺថាពេលហ្នឹងឆ្នាំខ្ញុំឥឡូវខ្ញុំក៏អត់ដឹងដែរព្រោះវា7ឆ្នាំមកហើយណាបាទមានការប្រកែប្រែល្អជាងមុនប្រកែប្រែច្រើនជាងមុនបាទបាទនិយាយពីមុនតែម្ល៉េះហើយការជួលឆ្នាំហ្នឹងគឺថាអត់មានបានច្បាស់លាស់ដែរប៉ុន្តែគេបានរៀនសូត្រខ្ញុំជឿថាគេបានតែបង្រៀនពួកអ្នកដែលមិនមានសញ្ញាបត្រហ្នឹងដែរប៉ុន្តែគាត់ថាប្រហែលជាបានមកចប់ដូចនៅប្រទេសនេះណាបាទនឹងម្ល៉េះការឲ្យជួលឆ្នាំជឿនេះខ្ញុំឃើញឲ្យជួលច្រើនព្រោះទៅតាម Mystery Shopper ទៅមើលហ្មងអត់តែធ្វើជាអ្នកឈឺហ្មងណាអាជំនឿអូស្ត្រាលីក៏ធ្វើអ្នកឈឺអាខ្ញុំអ្នកបកប្រែគាត់ណាបាទម្ល៉េះក្នុងករណីដែលជួលឆ្នាំឃើញជួលច្រើនមែនតើទៅលើក្មេងៗអីណាជួលអី7 8គ្រាប់អីចឹងណាណាបាទហើយក្នុងឆ្នាំនោះមានឆ្នាំផ្សះក៏ច្រើនដងមានឆ្នាំដូចយើងឆ្នាំតសៃក៏ច្រើនមុខឆ្នាំក្អកក៏ច្រើនមុខអីចឹងទៅដល់មាន7 8មុខណាអានឹងគឺជាបញ្ហាដ៏គ្រោះថ្នាក់ដល់នេះស្រុកយើងចាំបងមានអត្ថាធិប្បាយរឿងនឹងចាស់ខ្ញុំចង់និយាយពីអូស្ត្រាលីទៅវិញការប្រើប្រាស់ឆ្នាំបើប្រសិនជាបងប្អូនយើងមិនគិតគូររឿងការប្រើឆ្នាំទេគឺឆ្នាំគឺជាអាវុធមុខ2ឥឡូវយើងដល់អាវុធមុខ2អាវុធទី1គឺថាយើងនិយាយអាមាញ់មាញ់គឺចំណុចធំរបស់ឆ្នាំបាទបាទគឺយើងលើកឈាមញ៉ាំឆ្នាំលើកឈាមគឺយើងគឺប្រកាសជាអឺមិនមែនជាគឺថាយើងប្រកាសជាឈាមធម្មតាបាទមិនទឹកលោមផ្អែមពីយើងញ៉ាំតាមត្រូវការបង្រៀនជាសតការីគឺជាតិស្ករយើងល្អគឺយើងរស់នៅធម្មតាសុខភាពល្អលក្ខនឹងលក្ខតែដល់អាចំណុចទី2នេះបើប្រសិនជាយើងមិនអនុវត្តទៅតាមវិជ្ជាបញ្ជាឬក៏តាមសតការីទេវាមានគុណវិបត្តិតាមផ្សាសយើងញ៉ាំតែ2ថ្ងៃធូរយើងឈប់អានេះគ្រោះថ្នាក់មែនតើនិយាយតាមផ្សាសទៅចុះបងប្អូនគ្រោះថ្នាក់យ៉ាងម៉េចគឺឆ្នាំហ្នឹងគឺធ្វើឲ្យមេរោគនឹងវាស៊ាំហើយវាទៅជាខ្លាំងជាងខ្លាំងជាងមេរោគអាហ្នឹងអាចជាបញ្ហាអូមេរោគខ្លាំងជាងតាមផ្សាសអានឹងដែលបងប្អូនទៅសប្ដាហ៍អត់ចាប់អារម្មណ៍កន្លែងហ្នឹង
នៅស្រុកនេះក៏នៅតែញឹកញាប់ញួរប្រទេសខ្លះយ៉ាងតែ3 4ថ្ងៃជាទុកចោលឆ្នាំទុកដៃក្រោយទៀតអានេះគួរថាបាទអានេះគឺជាបញ្ហាមួយហើយកុំភ្លេចខ្ញុំនិយាយឬមិនតិចបងប្អូនថាក្រុមហ៊ុនឆ្នាំពិភពលោកធំធំគេមិនយកលុយរបស់គេទៅរកឆ្នាំផ្សះថ្មីទេព្រោះឆ្នាំផ្សះលក់ទៅវាអត់បានចំណេញមកអត់អូនដឹងទេបំអប់ហ្មងក៏ដល់ខាងកម្លាំងបញ្ចេញគ្នាទៀត6រៀលថា8រៀល10រៀលឆ្នាំផ្សះបើយើងទៅហ្វាមស៊ីខ្លះតែគេអត់កម្លាំងបញ្ចេញគ្នាគេយកយើង7 8 10គ្នាបើគាត់យ៉ាងលក់ឲ្យរដ្ឋាភិបាលឬលក់ឲ្យហ្វាមស៊ីគឺប្រហែលជឿនអីមកអប់បានតែ2រៀល1រៀល2រៀល3រៀលដោយតរថាមានគេអីដល់គេរត់ឆ្នាំបេះដូងថាមហារីកឆ្នាំរោគថ្លើមរោគអីសិតតែមកប្រអប់28គ្រាប់សិតតែ2 30000ថាមហារីកសិតតែ4 50000អីចឹងណាអាហ្នឹងគឺចំណេញជាម្ល៉េះអាហ្នឹងឯងដែលជាគ្រោះថ្នាក់ដល់ពិភពលោកទាំងមូលបងជាគ្រោះថ្នាក់ដល់ពិភពលោកយើងទាំងមូលមកមិនក៏គ្រោះថ្នាក់ព្រោះមេរោគវាខ្លាំងទៅខ្លាំងទៅយើងកុំភ្លេចថាយើងជាមនុស្សគេហៅ animal kingdom ជាសត្វលោកទាំងអស់គ្នាទាំងសត្វគោជុកអីអីអស់យើងក៏ជាសត្វដែរដូចជាសត្វស្វាដែរគាត់យើងក៏មានបញ្ញាជាងគេប៉ុន្តែយើងទាំងអស់គ្នានេះជួនអីយើងនៅមិនឆ្លាតជាងមេរោគទេមិនចេះឆ្លាតជាងមេរោគបើដោយសារតែយើងសំណាងមានអ្នកប្រាជ្ញមុនរកឃើញថ្នាំបេនីសេលីនថ្នាំផ្សះមុនគេនោះបានតែយើងយល់បានច្រើនប្រជាជនកាន់តែរីករាលដាលបានតែច្រើននោះដោយសារចឹងយើងចាំអាស្ប៉ែនីសហ្វ្លូឯងស្លាប់ប្រមរាប់រយលានអ្នកមករាប់លានអ្នកច្រើនមែនតើដោយសារតែអត់មានវ៉ាក់សាំងដល់ក្រោយវ៉ាក់សាំងយើងឆ្លាតយើងរកវ៉ាក់សាំងគ្រីឥឡូវអាកូវីដនេះក៏ជារឿងមួយដដែលទៀតហ្នឹងវាសម្រាប់អស់ប្រមាណ3 4លានអ្នកហើយឥឡូវហ្នឹងបាទនេះគឺចាំថាការប្រើឆ្នាំយើងត្រូវការប្រុងប្រយ័ត្នឲ្យបានខ្ជាប់ខ្ជួនបើថាវិជ្ជាមិនជាថាឲ្យញ៉ាំអស់យើងត្រូវញ៉ាំឲ្យអស់ហើយជាពិសេសទៀតយើងអ្នកមានផ្ទៃពោះក្តីយើងត្រូវគិតថាបើប្រសិនជាយើងញ៉ាំឆ្នាំមិនបានត្រឹមត្រូវណាពេលដែលយើងមានផ្ទៃពោះយើងក៏មានគុណវិបត្តិដែរយើងមិនបានទៅសួរអសតការីយើងទៅទិញតាម supermarket ទៅទិញទៅតាម petrol station ដូច 7-11 អីយើងញ៉ាំទៅយើងអត់ថាមិនអីព្រោះយើងអត់ដឹងយើងគេអត់មានអ្នកណានឹងឲ្យយោបល់យើងទេបើទៅ pharmacy គេឲ្យយោបល់យើងយើងប្រាប់គេថាយើងមានព្រៃពោះគេថាអូគួរលេបអានេះមិនគួរលេបអានេះបញ្ហានេះយើងញ៉ាំទៅប៉ះពាល់ដល់ទីរក់កើតមកទីរក់នឹងវាទៅជាមិនគ្រប់គ្រាន់ណាគេ disable kit ឬក៏មិននេះអានឹងទទួលបន្ទុកទៅលើរដ្ឋាភិបាលចិញ្ចឹមទៀតបងប្អូនត្រូវដឹងពីពាក្យ NDIS ណា we have ka national insurance national disabled insurance scheme រាប់កោតដុល្លារមួយឆ្នាំឆ្នាំរដ្ឋាភិបាលលើកុំចំណាយចិញ្ចឹមអ្នកដែលកើតមកមិនគ្រប់គ្រាន់ឬក៏មានពិការអីមួយណាអានឹងគុណវិបត្តិដល់រដ្ឋាភិបាលម្ល៉េះការប្រើប្រាស់ឆ្នាំមិនមែនថាយើងគ្រោះថ្នាក់ទៅយើងទេគ្រោះថ្នាក់ដល់រដ្ឋាភិបាលតែម្ដងមិនត្រឹមនឹងគ្រោះថ្នាក់ដល់គ្រួសារយើងទៀតការវេទនាចិញ្ចឹមកូនដែលអត់មានលក្ខណៈគ្រប់គ្រាន់វាជារឿងការលំបាកដូចការបំបៅដោះកូនយ៉ាងណាបើយើងចេះនិយាយប្រើឆ្នាំខ្មែរឆ្នាំអីតាពីតាពីយើងទៅទិញទៅតាមអនឡាញទៅទិញទៅតាមពីផ្ទះមួយទៅផ្ទះមួយអត់ដោះទៅដោះនឹងពេលដែលយើងបញ្ហាអ្នកណាគឺបញ្ហាខ្លួនយើងទីពីរបញ្ហារដ្ឋាភិបាលដែរបញ្ហាគ្រួសារយើងដែរអានេះយើងគួរគិតដែរខ្ញុំជម្រាបអត់បានថារឿងឆ្នាំដែលអនឡាញខ្ញុំនិយាយបន្តិចទៅចោះចាប់ពីនេះឆ្នាំដែលអនបងប្អូនអនឡាញគឺជាវាចូលក្នុងចំណុចផលវិបាកតែយើងចេះទិញវាមានចំណឿវាមានគ្រោះថ្នាក់វាមានគ្រោះថ្នាក់ដែលយើងអត់ដឹងខ្លួនបាទអញ្ចឹងយើងទុកយកទៅដាក់នៅសំណួរចំក្រោយដែលយើងប្រើសុខអាហារបំពន់បាទបាទអានេះនិយាយពីរឿងឆ្នាំឯងអត់អាហារបំពន់នេះខ្ញុំនិយាយពីឆ្នាំដែលទៅទិញដែលនៅសុខភាពគឺវាមានលក់ញូរ៉ូហ្វិនវាមានលក់ផេណាដុលវាមានលក់
ណាប្រសិនមានលក់អីច្រើនណាបងណាមើលមើលមានណាឥឡូវវាឲ្យលក់ប៉ុន្តែអត់មានអ្នកណានេះអានេះអត់តន់អានេះ supplement នេះគឺជាថ្នាំហ្មងណាហើយស្លាប់ខ្ញុំនិយាយពី supplement នេះ complementary medicine ណា supplement គឺជាម្ហូបចំណីអាហារបន្ថែមណាអានេះចុងក្រោយអានេះនិយាយពីថ្នាំហ្មងថ្នាំឧទាហរណ៍ឥឡូវយើងទៅ health food shop សម្បូរថ្នាំលក់ណាវាសិតតែ natural ណាសិតតែធម្មជាតិប៉ុន្តែអស់ហ្នឹងអាចគ្រោះថ្នាក់យ៉ាងច្រើនហ្មងចាំតិចខ្ញុំបកស្រាយថ្ងៃណាមួយខ្ញុំបកស្រាយម្ដងទៀតអំពីគុណវិបត្តិរបស់ថ្នាំគេហៅ natural medicine ណាឬក៏ herbal medicine ឬក៏ complementary medicine អាគុណវិបត្តិរបស់វាយ៉ាងម៉េចទៅដល់ណាហ្នឹងជាបញ្ហាចុះសុខនេះនៅតែមានក្មេងបញ្ហាគ្រោះថ្នាក់កើតមកគាត់អត់គ្រប់ទឹកគ្រប់អីគឺដោយសារការប្រើប្រាស់មិនបានมันបានស្ដាប់ទៅតាមវិជ្ជាជំនាញឬក៏ទៅព្យាបាលខ្លួនឯងគេសប្ដាហ៍នេះខាងសតការីនឹងវិជ្ជាជំនាញគេតែងតែជម្រាបបងប្អូនយើងទាំងអស់ធ្វើម៉េចកុំអោយព្យាបាលខ្លួនឯងអាការព្យាបាលខ្លួនឯងវាធ្វើឲ្យគ្រោះថ្នាក់ដល់ខ្លួនឯងផងគ្រោះថ្នាក់ដល់ប្រទេសជាតិផងអាហ្នឹងអាហ្នឹងបាទហើយនេះយើងញ៉ាំនិយាយលេងបន្តិចអាការញ៉ាំថ្នាំថ្នាំអត់ប្រើថាញ៉ាំអាស្ពីរីនវាអាចប៉ះពាល់ដល់កូនក្មេងគឺយើងអត់ដឹងយើងញ៉ាំយើងថាអូឈឺក្បាលដាក់អាស្ពីរីនយើងញ៉ាំតែញ៉ាំយូរ៉ូហ្វិនប៉ុន្តែពេលណាដែលយើងអាចញ៉ាំបានពីយើងមានផ្ទៃពោះដូចយើងខ្លះញ៉ាំខ្លាញ់ត្រីច្រើនបើការញ៉ាំខ្លាញ់ត្រីទៀតបើយើងចង់ដឹងថាយើងខ្ញុំខ្លាញ់ត្រីយើងសួរអសតការីទីចាមុននឹងទៅវះកាត់គេតែងតែឲ្យកណ្ដាស់មកមួយប្រាប់ថាអ្នកឯងត្រូវឈប់លេបថ្នាំអីថ្នាំអីថ្នាំអីអាស្ពីរីនអញ្ចឹងយកកណ្ដាស់ហ្នឹងមកថាអត់មានពេលជួបវេជ្ជបណ្ឌិតឬវេជ្ជបណ្ឌិតអត់មានពេលទេមកអសតមក pharmacy ចា pharmacy នឹងអាចពន្យល់បានទៅតមឲ្យខ្លាញ់ត្រីតែយើងញ៉ាំច្រើនពេលយើងមុននឹងវះកាត់មកទឹកមុននឹងវះកាត់គេឲ្យយើងថាឈប់ថាញ៉ាំមករយៈអានេះខ្ញុំចង់និយាយអំពីគុណវិបត្តិណារបស់ថ្នាំហើយថ្នាំមួយមួយវាមិនមែនថាកាត់មកល្អទាំងអស់នេះព្រោះតែវាអាចមានជាហៅ side effect វាមានផលវិបាកខ្លះខ្លះមកអានឹងវាជារឿងធម្មតារបស់ថ្នាំថ្នាំខ្លះញ៉ាំទៅធ្វើឲ្យយើងក្តៀនវិជ្ជបណ្ឌិតជួយឲ្យយើងដឹងឬក៏សតក្រៃយើងដឹងខ្លះធ្វើឲ្យចេញរមាស់ខ្លះញ៉ាំថ្នាំផ្សះទៅចេញរមាស់ចាំអីខ្លះរាករូសខ្លះវល់មុខខ្លះឈឺក្បាលខ្លះស្ងួតមាត់ខ្លះគេងលក់ខ្លះអីនឹងគឺថាដោយសារតែយើងជួនអីបើយើងឆ្ងល់យើងសួរអសតការីបើអត់ទេគឺថាយើងជួនអីយើងមានបញ្ហាដែរពុទ្ធធម្មខ្លះគេអាចប្រាប់ថាញ៉ាំនេះទៅពិបាកគេងកុំញ៉ាំពេលល្ងាចញ៉ាំពេលព្រឹកអីចឹងណាថាធម្មខ្លះវាអាចរោលអីចឹងចឹងម្ល៉េះខ្ញុំសុខនិយាយតែរឿងតែឆ្នាំមកមុខទៅចាស់គឺថាផ្សះនិយាយតែដែរបងប្អូនត្រូវការប្រើប្រាស់ប្រឲ្យចប់អាចចប់អស់មួយប្រអប់តាមរំព្រោះអសតវិជ្ជបណ្ឌិតគាត់នឹងពិនិត្យហើយគាត់យល់ថាអ្នកឯងត្រូវត្រាំនេះហើយគុំស្ដាប់គ្នាទៅវិញទៅមកគុំចែកគ្នាញ៉ាំអានឹងគឺជាគុណវិបត្តិមួយដែរមិនបាទអានឹងគឺថាហើយធ្វើកម្មបំបត្តិការឈឺចាប់ទៀតក៏អញ្ចឹងដែរធ្វើកម្មបំបត្តិការឈឺចាប់វាមានចែកជាពីរចម្ពុះអាមួយមួយចម្ពុះវាអត់មានជាតិកូលេអ៊ីនជាតិថាជាតិអាភៀនទេចុះវាស្រួលអាជាតិមួយទៀតវាអត់មានបាទជាតិញៀនអាជាតិញៀននឹងបើយើងញ៉ាំច្រើនក៏មិនល្អណាស់ម្ល៉េះយើងញ៉ាំពេលណាយើងឈឺម្ល៉េះអសតការីប្រាប់ថាយើងញ៉ាំពេលយើងឈឺជប់បាត់ឈឺយើងជប់ញ៉ាំអញ្ចឹងណាគាត់ថាយើងញ៉ាំជាប់យូរទៅវាទៅជាញៀនថាមកេងក៏ដូចគ្នាដែរហ្នឹងក៏វាអាចគុណវិបត្តិដែរគុណសម្បត្តិដែរវាជួយឲ្យគេងស្រួលប៉ុន្តែយើងកុំចេះតែញ៉ាំអត់ទាំងនេះយប់ចេះតែញ៉ាំយើងញ៉ាំពេលណាដែលយើងគេងមិនលក់តទៅសោះអញ្ចឹងញ៉ាំតែញ៉ាំជាប់ទៅវាទៅជាទម្លាប់ធ្លាប់វាហាក់ដូចជាយើងញៀនអញ្ចឹងណាបាទហើយឆ្នាំខ្លះទៀតយើងចូលចិត្តចែកគ្នាញ៉ាំសង្គមយើងដែលយីថាមានដាក់ទឹកគេងលក់បានយូរដល់អាថ្នាំអស់ហ្នឹងអាគេងបានយូរហ្នឹងជួនឯងចាស់ដាក់អាយូរពេកព្រលឹមឡើងគាត់ដែរគាត់ដឹកធីងធុងទីទុកគាត់ដួលលូបាក់ចឹងបែបអីរស់នៅបានយូរហ្មងអាហ្នឹងខ្ញុំចាំជម្រាបអាកន្លែងហ្នឹងមួយទៀតថាចាស់បាទកន្លែងអាហ្នឹងថ្នាំនៅមួយទៀតនៅកន្លែង
ជាពិសេសក្នុងរយៈពេលកន្លងមកនេះខ្ញុំមានការឆ្លងកាត់ឃើញថានៅស្រុកខ្មែរជាពិសេសគឺស្រុកខ្មែរមកការប្រើថ្នាំរសៃហ្នឹងបាទការប្រើថ្នាំរសៃគឺថាប្រភេទកូស្ទីកូអ៊ីតគឺថាឲ្យតាឈឺឆ្អឹងឆ្អែងឈឺរសៃហ្នឹងមកគេទៅទិញប្រភេទថ្នាំរសៃហ្នឹងគឺថាគ្រោះថ្នាក់ខ្លាំងមែនទែនប្រភេទថ្នាំរសៃហ្នឹងគឺថាប្រភេទពពុះកូស្ទីកូអ៊ីតហ្នឹងគឺថាបាទបាទគ្រោះថ្នាក់មានសារខ្លាំងណាស់នឹងខ្ញុំចង់ឲ្យបងថៃនិយាយពីខាងហ្នឹងពីស្រុកយើងណាឥឡូវខ្ញុំមកចប់បន្តិចអាហ្នឹងចំណុចទី2ហ្នឹងហើយពេញឯងជួយជាបងបងប្អូនខ្មែរយើងពីស្រុកខ្មែរយើងណាហើយមួយទៀតជាឆ្នាំដែរគឺជាស្រាស្រាក៏ជាឆ្នាំដែរអានេះខ្ញុំចម្រាប់អញ្ចឹងបាទខ្ញុំតែងដាក់ Facebook ថ្មីថ្មីនេះទៀតណាអំពីសូរ៉ាយើងគួរញ៉ាំបណ្ដាយើងគួរកំសិលញ៉ាំបណ្ដាពេលមានផ្ទៃពោះយើងគួរញ៉ាំគឺមិនគួរញ៉ាំអីខ្ញុំដាក់នេះហើយបើមានចំងល់មកទៅខ្ញុំមានជូននៅ Farm City ខ្ញុំមានជាអសខ្មែរជូនបងប្អូនទៀតមកខ្ញុំដាក់យកអូននេះមានហ្នឹងខ្ញុំអាចជូនអាចគិតលុយនេះបាទជាសល់ខ្មែរមកហើយយើងហើយនេះយើងនឹងថាយើងញ៉ាំប្រមាណមួយថ្ងៃគួរប្រមាណកែវអីចឹងណាវាមានចំណុះវាថាមួយអាហ្នឹងគឺថាបាទហើយខ្ញុំបញ្ចប់មួយនឹងអានេះឲ្យបងអូនផេងជួយជូនយោបល់ស្រាគឺសូមញ៉ាំទៅតាមដូចថាចំនួនបន្តិចបន្តួចគាត់ទៅសង់ដាវាគាត់ទៅសប្បាយទីទួយទេកុំឲ្យញ៉ាំច្រើនពេកការជក់បារីក៏ជាឆ្នាំដែរអានេះគឺជាឆ្នាំគាត់ណាស្រាក៏ជាឆ្នាំមួយដែលគេហាមតាមខាងតាមផ្លូវច្បាប់បារីក៏ហាមតាមផ្លូវច្បាប់ដែរព្រោះវាមានជាតិនីកូទីនហើយមានជាតិគីមីប្រហែល4000ជាតិគីមីក្នុងជាតិបារីហ្នឹងណាធ្វើឲ្យយើងមហារីកសួតមហារីកពវៀនបារីកកំពុងបាយអីយ៉ាងស្រួលបំផុតអាហ្នឹងដោយការញៀនបារីដោយសារជាតិនីកូទីនហ្នឹងគួរដែរហើយវាប្រព័ន្ធដល់សរសៃឈាមយើងវាធ្វើឲ្យសរសៃឈាមយើងរួមណាអាហ្នឹងហើយជួយឲ្យអុកអាខាបូនដាអុកសាយហ្នឹងវាបើយើងបើជាតិខាបូនដាអុកសាយអាកាសកាបូនិកហ្នឹងវាធ្វើឲ្យកោសិកាយើងខ្វះជាតិអុកស៊ីហ្សែនព្រោះអាកោសិកាវាបើជោគទៅខ្យល់សាច់ខ្យល់អាកាបូនដាអុកសាយមិនដូចធ្វើឲ្យបញ្ហាសាច់ដុំបេះដូងសាច់ដុំខួរក្បាលអាកោសិកាខួរក្បាលយើងសួតអីហ្នឹងវាមានខ្វះអុកស៊ីហ្សែនហ្នឹងគុណវិបត្តិធ្ងន់ណាហើយបើនារីជក់បរិយជក់អីទៀតគឺថាងាយនឹងរលូតកូនណាបាទនឹងតែបញ្ហាទៀតបាទធ្វើឲ្យហើយអ្នកដែលមិនជក់នៅផ្ទះជាមួយគ្នាគ្រោះថ្នាក់ជាងអ្នកជក់ទៅទៀតព្រោះអ្នកជក់គេមានអាស្នោបាទត្រង់ឡើយគេគ្រោះថ្នាក់ដែរគ្រោះថ្នាក់នេះថាមិនធំនំមកតែអ្នកអត់ជក់នឹងហិតអាផ្សែងរបស់គេនឹងគ្រោះថ្នាក់ជាងអ្នកនេះទៅទៀតបាទបាទហើយខ្ញុំកូនជួបបងចាស់ខ្ញុំនិយាយបានវិញឆ្ងាយអំពីរឿងបាទបន្តពីរឿងបរិយហ្នឹងចំណុចទី2បាទបាទបន្តរឿងបរិយហ្នឹងអ្នកដែលជួបបរិយក្នុងបរិយហ្នឹងវាមានអាស្រ័យចិត្តបើនិយាយពីអាស្រ័យចិត្តពលហ្នឹងគឺថាតាមដែលនេះគឺច្រើនមែនទែនប៉ុន្តែសំខាន់នៅក្នុងផ្សែងបរិយហ្នឹងវាមានថាសអាស្រ័យចិត្តថាសអាថាសហ្នឹងពេលដែលយើងជួបទៅហ្នឹងវាទៅវារុំទៅតាមផ្ទះរបស់សួតរបស់យើងណាបាទបាទតាមផ្ទះនឹងរបស់សួតរបស់យើងហ្នឹងអកឡៃយើងដឹងហើយផ្ទះសួតរបស់យើងហ្នឹងជាកន្លែងមួយសម្រាប់ផ្លាស់ប្ដូរអុកស៊ីហ្សែនពីយើងដកដង្ហើមចូលទៅអុកស៊ីហ្សែនចូលទៅដើម្បីបញ្ជូនអុកស៊ីហ្សែនចូលទៅផ្ទះរបស់សួតហ្នឹងដើម្បីសួតហ្នឹងបញ្ជូនអុកស៊ីហ្សែនទៅដូរឈាមឲ្យកោសិកាឈាមយើងទទួលបានអុកស៊ីហ្សែនយកទៅចិញ្ចឹមរាងកាយប៉ុន្តែកាលណាដែលយើងជក់បរិយទៅច្រើនទៅអាថាសហ្នឹងវានៅមកស្ទប់ពីលើសួតយើងហ្នឹងព្រោះឲ្យអុកស៊ីហ្សែនហ្នឹងมันអាចឆ្លងកាត់ចូលទៅដើម្បីបញ្ជូនអុកស៊ីហ្សែនចូលទៅឈាមបានបានហើយដែលមូលហេតុហ្នឹងដែលធ្វើឲ្យអ្នកដែលជក់បរិយហ្នឹងគឺថាក្នុងបើស្អីយើងពិនិត្យមើលពីអុកស៊ីហ្សែនក្នុងឈាមអ្នកដែលជក់បរិយច្រើនគឺក្នុងឈាមហ្នឹងគឺខ្វះអុកស៊ីហ្សែនបាទត្រូវអាហ្នឹងជាមូលហេតុមួយហើយចាប់អារម្មណ៍អ្នកដែលជក់បរិយច្រើនតាគឺកាហែមគឺក្អកស្លេះបាទភ្នាក់ដែល
ថាសនៅវានៅរុំនៅជុំវិញនេះហ្នឹងគឺឲ្យយើងជាចង់ក្អកឡោតហើយសំបីតែដកទាំងហើមក៏ដកអត់បានស្រួលដូចយើងដែរបើសិនអ្នកជួបប្រៃច្រើនគេថាដកអត់បានដកទៅអត់មានអារម្មណ៍ថាអត់បានស្រួលដូចយើងដែលអត់ជួបប្រៃណាដកដូចថាដកទៅអូសែនចូលទៅអត់បានគ្រប់គ្រាន់ទេនឹងជាមូលហេតុចឹងហើយអ្នកខ្លះទៅដល់ជក់យូរទៅធ្វើឲ្យប្រមូលមាត់ឬក៏អីហ្នឹងគឺខ្មៅខ្មៅនេះជាអាការៈមួយដែលថាយ៉ាងខ្វះអុយសែនក្នុងរាងកាយរបស់យើងនៅយូរអង្វែងទៅឈាមរបស់យើងអត់មានសូវមានអុយសែនបាទដោយសារខ្វះបាទចិត្តថាហ្នឹងវារាំងស្កាត់ណាបាទស្រុកយើងតាមខ្ញុំឮគឺថាងងល់ការជក់បារីហ្នឹងគឺច្រើនព្រោះក្រុមហ៊ុនវាផ្សាយមែនតើណាហើយនឹងវាយាស្រាអីណាគឺយ៉ាងមែនតើហ្នឹងតាមខ្ញុំដឹងបើពុទ្ធភេងអាចជួយនិបនច្រើនព្រោះទោះជាមកនេះ20ឆ្នាំក៏លុយនៅដូចថាដឹងរឿងច្រើនណាអានេះជាគុណវិបត្តិយ៉ាងធ្ងន់ហ្មងដល់ប្រជាជនខ្មែរយើងការជក់បារីការជក់ថ្នាំការប្រើថ្នាំទៅពីទៀតណាបាទអានេះជាអ្វីដែលខ្ញុំដឹងខាងនៅស្រុកយើងហ្នឹងគឺថាអញ្ចេះបញ្ហាប្រើថ្នាំសរសៃហ្នឹងគឺថាគ្រោះថ្នាក់ខ្លាំងមែនទែនហើយអ្នកខ្លះគឺថាធ្វើឲ្យខូចកលៀនកលៀនក៏បាទអឺប៉ះពាល់សុខភាពដល់ថ្នាក់ថាអឺគេថាផលវិបាកធ្ងន់ធ្ងរនៃប្រភេទកូកទីកូអេនហ្នឹងធ្វើឲ្យយើងហ្នឹងហើមុខហើមាត់គឺថាហ្នឹងគេថាធ្ងន់ធ្ងរឲ្យធ្វើឲ្យគាត់ហ្នឹងខូចកលៀនខូចអេនហ្នឹងចាំកាលទៅស្លាប់មុនអាយុបាទស្លាប់ early ហើយតាមតែស្ថិតិបើស្អីយើងនៅនេះមានការតាមដានដឹងថាអូស្លាប់ដោយសារមូលហេតុអីចឹងណាបាទដោយសារកាលពីខាងយើងហ្នឹងថា20ឆ្នាំជាងហ្នឹងខ្ញុំតើអ្វីដែលខ្ញុំដឹងហ្នឹងគឺថាស្លាប់ជាងកាលទៅដោយសារខូចកលៀនខូចអីហ្នឹងប៉ុន្តែគឺគោมันមានជាស្ថិតិណាមួយដើម្បីថាដឹងថាអ្នកស្លាប់ហ្នឹងស្លាប់ដោយសារមូលហេតុអីដោយសារប្រើថ្នាំអីដូច្នេះហ្នឹងជាមួយផលវិបាកមួយអីគួរឲ្យបារម្ភដូច្នេះបញ្ហាថ្នាំសរសៃនេះហើយម្នាក់នាំគ្នាទៅពេលតែឈឺស្លាក់ដៃស្លាក់ជើងឈឺខ្លួនឈឺប្រាណហ្នឹងនាំគ្នាទៅទិញថ្នាំសរសៃហើយអត់ដឹងថាតើថ្នាំសរសៃហ្នឹងគេវាមានផលវិបាកអីផឹកទៅវាបាត់មែនថ្នាំសរសៃប្រភេទកូទីកូអ៊ីតហ្នឹងតាមវិទ្យាសាស្ត្រគឺថាគេឲ្យអសតសាស្ត្រគឺថាជាថ្នាំគេហៅថាថ្នាំទេវតាគឺល្អមែនតើប្រភេទកូទីកូអ៊ីតហ្នឹងគឺពេលដែលយើងឈឺសរសៃរលាកអីហ្នឹងផឹកនឹងឆាប់បាត់ណាប៉ុន្តែផលវិបាកផលប៉ះពាល់គឺវាធំទេណាបាទអានេះមួយដែលជាការព្រួយបារម្ភហើយអញ្ចឹងបានពេលហ្នឹងចង់លើកយកប្រធានបំងមកដើម្បីជួយចែករំលែកថាតើបងប្អូនពេលដែលយើងមានបញ្ហាឈឺតសៃឈឺអីហ្នឹងទៅប្រើថ្នាំប្រើអីហ្នឹងតើយើងគួរតើពិនិត្យយ៉ាងម៉េចដើម្បីឲ្យសុខភាពធម្មតាទេកាលណាដែលយើងឈឺយើងតែងតែចង់បានថ្នាំដើម្បីបំបត្តិការជុកចាប់ប៉ុន្តែការបំបត្តិការជុកចាប់ហ្នឹងយើងត្រូវចាំថាឈឺយើងត្រូវដឹងថាមូលហេតុអីបានវាឈឺដើម្បីយើងរមមូលហេតុដើម្បីបំបត្តិឈឺបាទតាមពិតទៅថ្នាំបំបត្តិការជុកចាប់គឺជាថ្នាំល្អប៉ុន្តែសម្រាប់ជួយក្នុងរយៈពេលខ្លីទេប៉ុន្តែអបសោបងប្អូនយើងមួយចំនួនគាត់ឈឺគាត់មានមូលហេតុឈឺប៉ុន្តែគាត់អត់ដឹងថាមូលហេតុស្អីទេពេលដែលផឹកទៅគាត់ប្រើតែថ្នាំបំបត្តិការជុកចាប់នឹងពីមួយថ្ងៃទៅមួយថ្ងៃដូចជាប្រភេទ paracetamol អញ្ចឹងកាលណាយើងប្រើវាយូរអង្វែងធម្មតាខ្នាតរបស់វាគេឲ្យយើងប្រើមិនឲ្យលើសពី3ក្រាមក្នុងមួយថ្ងៃហ្នឹងអញ្ចឹងណាបាទបើសិនជាកាលណាយើងប្រើ4ក្រាមបាទបាទកុំឲ្យលើសពី4ក្រាមអីបើសិនយើងប្រើយូរអង្វែងលើសពី4ក្រាមរហូតទៅដល់ជាងមួយខែបើកាលដែលខ្ញុំសិក្សាកាលពីខ្ញុំសិក្សាគឺថាបើសិនយើងប្រើពី4ក្រាមឡើងទៅលើជាប្រចាំពីមួយខែឡើងទៅលើយើងទៅពិនិត្យមើលកោសិកាថ្លើមរបស់យើងហ្នឹងមានប៉ះពាល់ហ្នឹងបាទ
ដូច្នេះហ្នឹងជារឿងមួយដែលនេះដូច្នេះពេលនេះយើងចង់ចែករំលែកថាពេលដែលយើងឈឺតើយើងគួរតែប្រើថ្នាំវិធីណារបៀបម៉េចដើម្បីឲ្យសុវត្ថិភាពឲ្យយើងបាត់ចេញពីជំងឺផងហើយកុំឲ្យវាប៉ះពាល់ព្រោះថ្នាំបាទជាពិសេសគឺថ្នាំតសៃហ្នឹងតែមកបាទអឺអ្វីដែលខ្ញុំព្រួយបារម្ភវាថ្នាំតសៃបាទខ្ញុំមកខ្ញុំជំទាស់អំពីរដ្ឋាភិបាលឲ្យថ្នាំសរសៃលក់នៅតាមស៊ុបប៉ាម៉ាកេតឬក៏កន្លែងហាងសាន់ហាងអីខ្ញុំជំទាស់ជានិច្ចព្រោះមិនដឹងមិនក្រុមហ៊ុនថ្នាំវាខ្លាំងវាក៏ឲ្យសំរត់ឲ្យលក់នោះណាប៉ុន្តែការលក់នឹងទៅទៀតចំពោះយើងចង់ជួយនិបន្ទបងប្អូនយើងមកទៅទិញគឺគួរតែមិនមែនថាចង់ឲ្យយើងទៅទិញ pharmacy ប៉ុន្តែយើងទៅ pharmacy យើងមានសិទ្ធសួរអីស្រេចចិត្តណាយើងដឹងថាតើយើងមានរោគអីយើងមានផ្ទៃពោះឬអត់យើងមានរោគអីផ្សេងផ្សេងអត់ព្រោះថ្នាំខ្លះវាមានការប្រឆាំងជាមួយនឹងថ្នាំផ្សេងទៀតដែលយើងញ៉ាំហើយយើងទៅទិញនៅ supermarket អីគេអត់ដឹងថាយើងញ៉ាំអីយើងទៅទិញគេអត់មានអ្នកណាពន្យល់យើងទេទិញហើយយើងទៅនេះហ្មងព្រោះអត់មានអ្នកទេពន្យល់យើងទេអានេះគឺគ្រោះថ្នាក់បំផុតណាហើយដូចបងអូនជម្រាបមិញអំពីខ្ញុំចង់បកស្រាយអំពីរឿងនៅស្រុកយើងប្រើថ្នាំសរសៃច្រើនណាណាជាមួយអាថ្នាំខតទីកូអ៊ីតហ្នឹងច្រើនគឺគ្រោះថ្នាក់មែនគឺច្រើនមែនតើពួកខ្ញុំជួបអ្នកឯកទេសខ្មែរយើងម្នាក់ដែលគាត់មករៀននៅប្រទេសអូស្ត្រាលីនេះមន្ទីរពេទ្យ Monash ទីនេះគាត់មកបង្រៀនគាត់ផ្នែកខាងកលៀននេះពួកខ្មែរយើងកលៀនខូចច្រើនពេកបើហើយខ្មែរយើងអត់តាន់មានអ្នកឯកទេសខាងកលៀនណាឡើយទេហើយគាត់មកមករៀនប្រហែលឆ្នាំនេះហ្នឹងគឺគាត់ទៅជិញទៅវិញហ្នឹងគឺគាត់តែងតែជារឿយៗមកជួបខ្ញុំហ្នឹងគាត់តែងតែនិយាយពីរឿងហ្នឹងគាត់ថាគាត់ស្ដាយណាស្រុកយើងពួកការឲ្យឆ្នាំវាច្រើនពេកឲ្យអាថ្នាំសរសៃនឹងច្រើនពេកអាថ្នាំកូតេអ៊ីតនឹងច្រើនពេកវាធ្វើឲ្យខូចកលៀនហើយខ្ញុំជួបប្រទះទៀតខ្លះខូចថ្លើមក៏ច្រើនដែរក៏មានបញ្ហាថ្លើមណាព្រោះយើងដោយសារមានរោគ HIV HC ហើយយើងញ៉ាំថ្នាំខ្លះដែលប៉ះពាល់ដល់ថ្លើមថ្នាំដែលវាចម្លងឆ្លងទៅតាមថ្លើមបំបែកដោយសារថ្លើមណាវាទៅប៉ះពាល់ញឹកញាប់ដល់យើងឆាប់គឺថាឆាប់ស្លាប់ដោយសារថ្លើមក្រិនណាហ្នឹងក៏មួយដែរហ្នឹងខ្ញុំជម្រាបប៉ុន្តែស្រុកនេះ corticoid គេប្រើគឺគេប្រយ័ត្នណាមិនគេឲ្យប្រើបាទហើយថ្នាំហ្នឹងបើយើងប៉ះសិនជាយើងអ្នកទ្រូងផ្អែមហ្នឹងដាក់ corticoid ទៅហ្នឹងគឺជាតិស្ករឡើងលឿនបាទហើយបើយើងអ្នកអាសាឈឺអាសាលាកសូនអីទៀតដាក់ហ្នឹងទៅគឺកាន់តែឈឺលឿនព្រោះអាហ្នឹងវាសង្កត់ប្រព័ន្ធការពារយើងកុំឲ្យមានសកម្មភាពដែរបាទនេះគឺបញ្ហាណាដល់ខ្លួនយើងបាទនឹងអរគុណបាទអរគុណអូខេខ្ញុំសូមបន្តដល់សំណួរទី3តើធ្វើដូចម្តេចទៅដឹងថាថ្នាំខ្លាំងខ្លាយបាទមុននឹងទៅខ្លាំងខ្លាយខ្ញុំចង់ពង្រីកប្រចាំបញ្ចប់អានេះចំណុចទី1នៅឡើយសំណួរទី1ឡើយខ្ញុំចែកជា3ចំណែកបងទី1គឺថាគុណសម្បត្តិទី1គុណវិបត្តិអាទី3គឺគុណវិបត្តិយ៉ាងធ្ងន់ធ្ងរហ្មងអាការធ្ងន់ធ្ងរនេះខ្ញុំនិយាយពីព្រោះស្រុកនេះស្រុកយើងវាប្រើច្រើនពេកខ្ញុំចង់និយាយពីស្រុកនេះគឺគេប្រុងប្រយ័ត្នអាស្រុកគឺធួបពិនិត្យកុំព្យូទ័រហើយវារំលឹកយើងទៀតណោះអានេះខ្ញុំនិយាយពីរឿងថាឈ្មោះវាគ្រូសាវាគេហៅ benzodiazepine អា benzodiazepine នោះគឺជាថ្នាំយ៉ាងស្រុកខ្មែរយើងប្រើច្រើនមែនតើដោយយ៉ាងឈ្មោះដែលជួយនៅស្រុកខ្មែរយើងគេហៅ valyone ឆៅគេហៅពួកអាស្អីគេច្រើនស្រុកខ្មែរយើងមិនដឹងឈ្មោះអីប៉ុន្តែស្រុកនេះមានឈ្មោះវាមានឈ្មោះវា diazepam វាមានឈ្មោះវា antenac ឈ្មោះសៃនឹងអាពួកហ្នឹងគឺថាយើងប្រើពេលណាត្រូវការវាត្រឹមល្អទេកាលណាតែយើងប្រើជាប់ច្រើនពេកវាគ្រោះថ្នាក់ទៅវិញបាទវាគ្រោះថ្នាក់ទៅវិញយើងធ្លាប់ទៅយើងប្រើខ្លាំងទៅហើយអាថ្នាំដែលគេថាអង់គ្លីសនេះគឺគ្រោះថ្នាក់បំផុតគឺថ្នាំដែលខុសច្បាប់ណាអាថ្នាំដែលប្រើខុសច្បាប់ដែលយើងជាតិអភៀនណាអានេះគឺចាប់ជុកជាថ្នាំដែរនេះខ្ញុំចង់និយាយពីពាក្យដែលសព្វថ្ងៃនេះអញ្ចឹងមិនថាយើងឃើញគេប្រឆាំងប៉ុន្តែរដ្ឋាភិបាលមិនដឹងធ្វើម៉េចទៅធ្វើអាការសេះ injecting room ណា
អាចចាក់ចាក់គឺថារិច្ចមិនមួយគឺថាធ្វើឲ្យកន្លែងមកហ្នឹងគឺកូនសាកូនអីអ្នករស់ស៊ីអីគឺថាប្របាក់រស់ស៊ីក៏អត់ណាគេទៅចង់ចិត្តទេអាការចាក់អាភៀននេះមួយអាការប្រើអាកឆានេះពីរអាហ្នឹងគឺអាការប្រើអាយស៍នេះបីអាហ្នឹងគឺជាថ្នាំគ្រោះថ្នាក់ហើយបើ overdose តែលើសច្រើនគឺស្លាប់ហ្មងអាហ្នឹងបាទអាហ្នឹងគ្រោះថ្នាក់ហើយថ្នាំនៅក្នុង pharmacy ក៏គេមានដែរក៏មានថ្នាំខ្លះខ្លះដែរពីពេលដែលយើងឈឺខ្លាំងគេឲ្យគេឲ្យខៅ endo ថ្នាំជាតិអាភៀនដែរហ្នឹងប៉ុន្តែគេដាក់ទូដៃស្រូបួលគេនឹងជូនគឺថាឱសថកាយបញ្ញូលស្រូបួលវាចាំដឹកមុនចេញគេគឺប្រយ័ត្នប្រយែងណាសូមប្រយ័ត្នប្រយែងមែនទែនទោះជាប្រយ័ត្នយ៉ាងនេះក៏ប្រចាំឆ្នាំស្លាប់មែនតិចដែរស្លាប់ដោយសារឥសាប្រើលើសដូចាប់ overdose អានេះខ្ញុំចង់ជម្រាបបងប្អូនប្រយ័ត្នកន្លែងហ្នឹងមុននឹងប្រើថ្នាំកុំឃើញតែដាក់អានេះមកក្របស្រួលអីដាក់ឲ្យពីរក្របកាន់តែក្រន់បើក្រន់តែប្រកែជាងអាពីរក្របហ្នឹងសូមសុខគ្រោះថ្នាក់ហ្មងអាថ្នាំខ្លាំងខ្លាំងណាដូចយ៉ាងថ្នាំដែលមានជាតិ codeine ជាតិmorphine មានជាតិoxycodone អីហ្នឹងអស់ហ្នឹងគឺគ្រោះថ្នាក់ដែលខ្ញុំចង់ជម្រាបដល់ប្រុសសប្តាហ៍ថ្ងៃគឺថាវិជ្ជបណ្ឌិតតែងតែជូនអាថ្នាំនឹងញឹកញាប់កាលណាយើងឈឺឲ្យខ្លាំងពេកប៉ុន្តែការដែលពួកខ្ញុំពយល់ទៅជួយឲ្យបងប្អូនមិនបានជឿចាប់អារម្មណ៍ហ្មងនេះវិជ្ជបណ្ឌិតក៏គាត់បានពយល់ដែរជួយមិនអាចចាប់អារម្មណ៍ហ្មងទេអានេះគាត់ថាដល់ស្លាប់ច្រើនមែនទេអញ្ចឹងបានរត់ថាបានតឹងជួនអីគឺថាមកដល់ទិញថ្នាំមានវិជ្ជបញ្ជាមកអសតការីឬក៏អ្នកធ្វើការនៅហ្វាមស៊ីសួរថ្ងៃខែកំណើតអ្នកឯងថ្ងៃទីមកគឺសុទ្ធសួរយ៉ាងទៀតដើម្បីចូលកុំព្យូទ័រវាតមកអូស្ត្រាលីមកមកតមអូស្ត្រាលីមកដើម្បីដឹងថាម៉េចបាទហ្នឹងដែលយើងត្រូវប្រុងប្រយ័ត្នហើយកុំភ្លេចថ្នាំមួយទៀតគឺថ្នាំញៀនដែរប៉ុន្តែមិនគួរថាធូនខូចខ្ញុំភ្លេចនិយាយពីលើកមុនជាតិកាហ្វេហ្នឹងគឺជាគ្រឿងញៀនដែរគឺជាថ្នាំតាមច្បាប់ដែរកាហ្វេហ្នឹងគឺតែចាញ់ញ៉ាំច្រើនណាកាន់តែញៀនណាកាន់តែញ៉ាំច្រើនណាប៉ុន្តែច្រើនពេកក៏អត់ល្អដែរកាហ្វេវាធ្វើឲ្យបេះដូងយើងដើរញាប់អីពេកណាអាហ្នឹងបាទម្ល៉េះទីមួយទៀតដែលខ្ញុំចង់ពន្យល់អំពីផលវិបាកយ៉ាងធ្ងន់ជាងគេក្នុងការប្រើថ្នាំគឺថាខ្ញុំគ្រោះថ្នាក់តែប្រើពោះចំណុះវាណាដោយបូនឃើញតែបូនជំរាបបានមិនផេណាដុលតែយើងញ៉ាំលើពី4មីលីក្រាមរៀងរាល់ថ្ងៃក៏វាអត់ដែរបាទ4ក្រាមណា4ក្រាមរៀងរាល់ថ្ងៃណាហើយឬមួយក៏យើងឲ្យថ្នាំច្រើនពេកក៏គ្រោះថ្នាក់ដែរម្ល៉េះគឺប្រុងប្រយ័ត្នស្រុកនេះគេប្រុងប្រយ័ត្នមែនតើអានេះសំលួរដែលយើងចង់និយាយថាគ្រោះថ្នាក់បំផុតណាម្ល៉េះបងប្អូនយើងគឺត្រូវប្រុងប្រយ័ត្នពេលដែលវិជ្ជាមនិតចេញថ្នាំមួយដើម្បីការជួយចាប់ខ្លាំងខ្លាំងគួរគំប្រើទៅតាមដូចថានេះតាមនឹកក្នុងចិត្តខ្លួនឯងឬក៏ចៃគ្នាប្រើខ្ញុំនិយាយពីរឿងដំណាលមួយទៅចោះហើយជា10ផ្លែឆ្នាំមុនអ៊ំស្រីម្នាក់គឺគាត់មានរោគបេះដូងឯងស្ទះបេះដូងគាត់ចាហោនេះម្ល៉េះវិជ្ជាមនិតចេញអ្នកឯកទេសចេញអំពីការ warfarin អា warfarin នឹងគឺជាថ្នាំយ៉ាងធ្វើឲ្យឈាមរាវប៉ុន្តែសម្រាប់សត្វកណ្ដោគឺថ្នាំបំពុលសត្វកណ្ដោដែរហើយក៏គេជូនគាត់គាត់ស្រួលខ្លួនហ្មងហើយគាត់ស្រួលខ្លួនគាត់ប្រាប់មិត្តភក្តិគាត់ថាអីនេះលេខអានេះស្រួលឡោណាហើយក៏មិត្តភក្តិគាត់ក៏មកតែជា5 10ឆ្នាំហើយគាត់នោះគាត់មកសុំខ្ញុំកាន់ដបមកចង់សុំទិញឆៅហ្មងបាទខ្ញុំថាបើទិញទៅលេខទៅគឺថាប្រហែលមួយថ្ងៃពីរគឺស្លាប់ហ្មងឈាមហូរចេញតាមមាត់តាមចាញ់ខ្មែងតាមអីនឹងតាមចំណុចស្លាប់ហ្មងគឺថាការយើងទម្លាប់យើងទៅស្រុកយើងគឺថាខ្ញុំខំចំណាយ30ឆ្នាំខ្ញុំបានបង្រៀនបងប្អូនខ្មែរយើងចាញ់ចានក្នុងការប្រើថ្នាំណាគឺកុំចេះស្ដាប់តាមពីយើងស្រុកយើងនេះគឺអាណាថាល្ហោដាក់ស្រួលខ្លួនចង់ញ៉ាំដែរអានឹងតែជាគ្រោះថ្នាក់បំផុតអាខ្ញុំចង់យកគ្រោះថ្នាក់បំផុតនេះគឺថាការចែកគ្នាប្រើនេះគ្រោះថ្នាក់បំផុតថ្នាំមិនមែនជាអាវុធមុខមួយឯងមានមុខពីរដាក់តែមួយទៅគឺគ្រោះថ្នាក់គឺគាត់អាចស្លាប់ភ្លាមខ្ញុំបញ្យល់ចឹងបានគេយល់ណាអានឹងគឺជាបញ្ហាមួយបាទអានឹងចង់និយាយគ្រោះថ្នាក់មានវិញឆ្ងាយទៀតចង់និយាយរឿងថ្នាក់អាក្រក់នេះមានបញ្ហាគុណវិបត្តិច្រើនបើយើងមិនចេះប្រើណាបាទគឺជាបញ្ហាមិនមែនបញ្ហាខ្លួនយើងបញ្ហារដ្ឋាភិបាលហើយបញ្ហាពិភពលោក
បាទអរគុណបាទអញ្ចឹងបន្តពីចំណុចហ្នឹងខ្ញុំចង់ផ្ដល់ផ្ញើទៅបងប្អូនទាំងអស់អ្នកដែលមានបញ្ហាឈឺពាក្យថាឈឺហ្នឹងវាមានច្រើនមូលហេតុឈឺដូច្នេះបងប្អូនមិនមែនជាពិសេសគឺថា paracetamol ហ្នឹងគឺជាទូទៅអ្នកណាក៏អាចទៅប្រើផឹកទៅតាមសេរីតាមតែចិត្តយើងចង់អញ្ចឹងណាបាទជាពិសេសគឺឈឺហ្នឹងអ្នកដែលមានបញ្ហាជំងឺឈឺហ្នឹងយើងប្រើអត់រអមូលហេតុថាតើយើងឈឺហ្នឹងមូលហេតុអីហើយយើងគិតទៅពីផឹកថ្នាំបំបត្តិការជោគចាប់ paracetamol ហ្នឹងចិត្តតែប្រើជាប្រចាំជាគេហៅថាជាប្រចាំអញ្ចឹងតែហ្មងណាបាទអាហ្នឹងផលប៉ះពាល់ហ្នឹងគឺថាខ្លាំងណាស់ជាពិសេសបងប្អូនណាដែលមានបញ្ហាថ្លើមមានរលាកថ្លើមមានអីហ្នឹងទៀតហើយយើងថែមតាប្រើ paracetamol ហ្នឹងជាប្រចាំណាបាទយូរវែងវាប៉ះពាល់ធ្វើឲ្យយើងហ្នឹងនេះថ្មីបើ paracetamol ជាថ្នាំមួយគឺថាយើងទាំងអស់គ្នាចាត់ទុកថាជាថ្នាំមួយសាមញ្ញធម្មតាណាណាគ្រូអាចប្រើបានតែទីគ្រប់ទិសទីបានណាប៉ុន្តែធៀបពិតទៅបើសិនជាយល់ពីផលប៉ះពាល់របស់ paracetamol ហ្នឹងគ្រូធ្ងន់ធ្ងរដែរដូច្នេះបងប្អូនបើសិនជាមានការឈឺចាប់អីគួរតែទៅរកមូលហេតុឲ្យឃើញថាតើយើងឈឺមូលហេតុអីបាទគុំគិតតែទៅទិញថ្នាំមក paracetamol ហ្នឹងយកមកប្រើជាប្រចាំអត់ដល់មិនទៅជួបប្រជាជនដើម្បីដោះស្រាយនៅបញ្ហាបាទបាទល្អយល់បងល្អបាទបាទខ្ញុំចង់ជម្រាបដូចបងមានសាសត្រូវគាត់ថាយើងឈឺឯកណីសុខនេះជួននេះវាដាក់លើប្រអប់ណាគ្រីមលាបអីវាដាក់ថាកុំឲ្យប្រេះពីមាតិតណាកុំឲ្យលើសពីមាតិតមានន័យចេះទេបងពូនអត់យល់ថាប្រើលើមាតិតអត់បានមិនមែនថាអត់បានទេវាបានជានិចតែដោយសារខ្លាចតែយើងអត់ដឹងមូលហេតុរោគរបស់យើងគឺចេះតែប្រើទៅដល់ទៅពេលណាណាមួយវាយឺតបាត់ដូចបងមានប្រសាសន៍ហ្នឹងអត់ខុសទេ paracetamol ជាថ្នាំមួយល្អសុខនេះគេឲ្យប្រើជាទូទៅជាពិសេសចាស់ដែលមានរោគស្លាក់ដៃស្លាក់ជើងគេដាក់ឲ្យញ៉ាំប្រចាំមកនៅកន្លែងនៅសិញហូមកន្លែង H care អីហ្នឹងឬ pharmacy ខ្ញុំហ្នឹងគឺធ្វើអបអបដាក់ឲ្យហ្នឹងគឺថាដាក់ប្រចាំមកបើថ្ងៃដូចអផារថ្ងៃល្អចាំងថ្ងៃ6គ្រាប់ព្រឹកទីថ្ងៃទី2ប្រចាំតែគេមកជួញគេមើលពីនិតតាំងពីថ្លើមយើងឈូ4ស្អីទាំងអស់អត់មានគុណវិបត្តិបានគេឲ្យយើងញ៉ាំហើយគេដាក់មូលហេតុមូលហេតុគឺឈឺតែស្លាក់ដៃស្លាក់ជើងគេឲ្យញ៉ាំហងៃអាហ្នឹងគឺមិនបញ្ញាតែដូចពោលវាប្រសាត្រូវគាត់ថាគាត់តែយើងអត់ដឹងមូលហេតុគេតែញ៉ាំថ្ងៃមួយដូចដឹងវាយឺតឬខ្ញុំជម្រាបរឿងមួយទៅចោះគឺថារឿងនៅក្នុងខុសក្បាលខ្ញុំមកទល់ថ្ងៃនេះគឺថាអបបងស្រីមួយខ្ញុំហៅគាត់ជាបងគឺអាណិតឃើញប្តីគាត់ខំធ្វើការមកយប់ទៅចកាមកយប់មក7យប់នឹងគឺមកឈឺខ្ញុំដេញទៅពេទ្យមកគឺថារាប់ខែអញ្ជើញឲ្យទៅពេទ្យទៅអត់ព្រមទៅបណ្ដៃអត់នេះអត់មានពេលទេអត់មានពេលគាត់ខំរលុយដើម្បីសងថ្លៃកែសាំងអីគឺគាត់មកទិញតែថ្នាំបំបត្តិឈឺចាប់ហ្នឹងហើយផេណាដុលផេណាឌីនកាន់ចំនួនផេណាឌីនទិញមិនបាច់ស្វត់ពេទ្យដល់គាត់ចេញផេណាឌីនក៏ពួកខ្ញុំអត់លក់ឲ្យជាងទៅគាត់ទិញផេណាដុលទៅឆ្លាស់គ្នាចុះឡើងចុះមិនចប់មហារីកពវៀនស្លាប់បាទគឺដោយសារតែគាត់មានអ្នកមិនព្រមទៅជួបវិជ្ជបណ្ឌិតអត់ដឹងថារមូលហេតុនៃការឈឺនឹងមកពីស្អីបាទហើយគាត់ចេះថាអត់អីទេអានឹងឈឺគាត់តែឈឺគាត់តែឈឺគាត់ដោយសារគាត់ធ្វើនៅចកាការងារធ្វើនៅចកាទៅវាចប់ចប់ណាក៏គាត់ហើយខ្ញុំដូចថានឹកឃើញរឿងហ្នឹងគឺអាណិតគាត់អាណិតគ្រួសារគាត់ជានិចគាត់មិនព្រមទៅគ្រួសារគាត់មិនជួយគាត់ទៅជួបដុកទ័រគាត់មិនដឹងថាមិននេះអញគ្មានអីទេគាត់តែឈឺដែរតែធ្វើការឈឺដៃឈឺជើងដែរអានតែបញ្ហាណាបាទបាទកន្លែងហ្នឹងខ្ញុំក៏នេះដែរចង់និយាយថាអ្នកដែលអះអាងថាខ្លួនឯងមិនមានជំងឺអីវិញ្ញាណមិនទៅជួបពេទ្យណាអ្នកហ្នឹងគឺច្រើនភាគច្រើនតែខ្ញុំជួបច្រើនតែអាយុខ្លីហើយអ្នកដែលមកអួយបាទមែនយើងមិនមែននិយាយត្រូវតែខ្ញុំធ្លាប់ជួបប្រទេសគឺច្រើនតែអាយុខ្លី
ហើយអ្នកដែលឈឺបន្តិចបន្តួចទុកខ្យល់ឬក៏បន្តិចទៅលាបប្រេងឬក៏ទៅជួបពេទ្យចុះឡើងចុះឡើងអ្នកហ្នឹងច្រើនតែអាយុវែងបាទពួកបាទពួកខ្វល់ពីប្រហមពីខ្លួនឯងបាទអួយអ្នកបើយើងនិយាយឲ្យចំទៅអ្នកមកអួយគឺច្រើនតែអាយុវែងបាទថាបាទអញ្ចឹងអ្វីដែលជួបប្រទេសនៅជីវិតពិតរាល់ថ្ងៃហ្នឹងគឺអញ្ចឹងប្រកាសជាមួយខ្ញុំនិយាយរឿងនឹងលេងបន្តិចតែក្នុងរយៈពេល30ឆ្នាំខ្ញុំបើប៉ាមស៊ីនេះខ្ញុំនិយាយរឿងពិតទៅចោលរឿងដូចបងមានប្រសាអញ្ចឹងគឺថាប្តីប្រពន្ធគឺថាពីដាក់ប្តីប្រពន្ធគឺថាខ្ញុំនិយាយទៅរឿងគ្រួសារក្រិចមួយចាស់ប្រពន្ធគឺថាឈឺដល់កើតហឺតផងនេះអូចេញចូលចេញចូលពេកចេញចូលប៉ាមស៊ីខ្ញុំនិយាយថាប្តីអត់អត់ដែលទេគឺមកទិញឆ្នាំឲ្យប្រពន្ធនេះនោះហើយគាត់អត់ព្រមទៅពេទ្យទេគាត់ចេញតែគាត់គ្មានឈឺទៅថៃនាំតែប្រមាថបាទមិនសប្បាយមើលប៉ុន្តែចុងបញ្ចប់ដូចដូចបងមើលថាអញ្ចឹងខ្ញុំចេញនិយាយឡានឡានបើយើងចេះទៅ service ហ្នឹងវាចាប់មនុស្សគេឆាច់ឆោគេឃើញនេះឃើញនោះទៅមកខ្ញុំជា mechanic ទៅចេះជួនឆ្នាំទៅវាចេះតែរួចខ្លួនបាទអ្នកដែលថាអីមិនអីខ្ជិលទៅមើលប៉ែនណាដល់ទៅអីវាចប់មែនចុងបញ្ចប់ជួយប្តីគាត់ស្លាប់មុនស្លាប់បាទប្រពន្ធអត់នេះពួកខ្ញុំភ្ញាក់មកហើយថ្មីថ្មីនេះក៏មានមកគ្រួសារដូចគ្នាដែរប្តីអើយមកយកប្រពន្ធនេះយកទិញឆ្នាំបំរើប្តីមកពេលចុងចប់ប្រពន្ធស្លាប់ប្តីអត់អីទៅវិញបើគាត់រហូតលៀងកលៀន5 10ឆ្នាំនេះអត់តន់អីផងបាទអាហ្នឹងគឺជារឿងមួយដែលយើងគួរគិតណាព្រោះតែខ្លួនយើងមនុស្សយើងដូចឡានអញ្ចឹងយើងមិនដឹងថ្ងៃណារបូតខ្សៅថ្ងៃណាម៉ាស៊ីនវាអត់ដើរស្រួលណាយើងគួរតែទៅវិច្ឆិកម្រិតឆាច់ឆេះឲ្យស្រុកនេះប្រទេសនេះគឺប្រទេសល្អផុតលេខខាងផ្នែកសកលវិទ្យាល័យយើងមិនល្វីវល់ទៀតឡើងទៅរកប្រទេសណាទៀតជួយយើងបាទអូខេបាទអរគុណបងអរគុណអាចចូលសំណួរទី3បងអាចទី3បាទបាទសុំជួយបាទអីបងនឹងអាឆ្នាំខ្លាំងខ្លាយនេះគឺជារឿងមួយយើងថាធ្វើម៉េចឲ្យយើងដឹងពីបាក់ដឹងនៅស្រុកយើងណានៅស្រុកនេះប្រហែលជាគ្មានឆ្នាំខ្លាំងខ្លាយនេះតាមខ្ញុំដឹងណាបាទព្រោះឆ្នាំអីក៏ដោយឆ្នាំដែលលក់ដូរនៅហ្វាមស៊ីគឺចេញវាគិតថាការត្រួតពិនិត្យវាតឹងតែងផុតលេខបងខ្ញុំនិយាយពាក្យមួយម៉ាត់ថាតឹងតែងផុតលេខបងនៅប្រទេសនេះអញ្ចឹងបាទខ្ញុំទៅស្រុកយើងហ្នឹងគឺចង់និយាយអំពីហ្នឹងមានអសតការីខ្លះគេលន់មកគេនិយាយគ្នាគេណាតែទី1តែគាត់ដឹងថាខ្ញុំជាខ្មែរហ្នឹងហើយអ្នកប្រធានខាងសុខាភិបាលហ្នឹងជាមួយអ្នកអីគេជជែកគ្នានិយាយជាខ្មែរណានៅលើមីក្រូហ្វូនគេនិយាយបោះសម្ដីមកគេថាអូខ្ញុំទៅតាមពួកហ្នឹងយើងធ្វើបង្កើនេះនៅដល់ណាយើងគ្មានទេយើងគិតចាំកាពះយើងទៅតាមនឹងទៅម្កាលណាគេនិយាយចឹងអញ្ចឹងណាព្រោះចំពោះខ្ញុំនិយាយប្រទេសនេះគឺថាមកចាត់មែនទែនគឺឆ្នាំអីគឺថាមកពីក្រសួងមកពីប្រទេសណាចូលគឺថារដ្ឋាភិបាលគាត់យ៉ាងមកចាត់មកចូលបញ្ជីយ៉ាងមកចាត់ហើយបានចូលពីទៅ wholesale ឬក៏ចូលចាក់ឆ្នាំទៅ wholesale គឺមកចាត់ទៀតអត់បាត់ហើយមកខ្ញុំទៀតក៏អត់បាត់ដែរគឺថាចន្លោះរយលក់អីគឺថាតែមានអស់ហើយបើរដ្ឋាភិបាលមកឆែកខ្ញុំគឺក្មើលមកអ្នកឯងទិញហូលសែនប្រមាណលក់ប្រមាណគឺឲ្យត្រឹមបេះបិទមកមកខ្ញុំទិញ30ផ្អប់លក់ចេញទៅវិញវាយសមុទ្រទេត្រូវ30មកឲ្យម៉ាក់នេះតែអត់ជារៀបរយការខ្លាំងខ្លាយវាទៅមិនរួចណាវាទៅមិនរួចមកហើយការកាត់ខ្លាគឺវាមិនមកចាត់ហួសហេតុនិយាយទៀតជ្រុលមួយម៉ាត់ទៅចាស់ស្រុកនេះមកចាត់មើលពួកខ្ញុំមកវាយឲ្យកាត់ចូលកុំព្យូទ័រផងអីផងគឺថាស្អីស្អីគឺថានៅក្នុងកុំព្យូទ័រទាំងអស់ហើយក្នុងការកាត់សមុទ្រតែនឹងគឺຕົកទៀតប្រមាណឆ្នាំ5ឆ្នាំអី6ឆ្នាំបានកំចាត់ចោលហើយស្អីស្អីផ្ញើទៅរដ្ឋទាំងអស់គឺចូលកុំព្យូទ័ររដ្ឋទាំងអស់ម្ល៉េះវាជារឿងមើងម៉ាត់មែនតើម្ល៉េះមានការអីកើតឡើងទៅលើយើងគឺយើងអាចរកឃើញមកឡើយនិយាយពីខាងខ្លាំងខ្លាយស្រុកនេះគឺកម្រខ្លាំងខ្លាយណាបើយើងថាឲ្យថាមើលមិនឲ្យដឹងខ្លាំងខ្លាយអានឹងមានតែឆ្នាំចិន
ឬក៏ថ្នាំដែលយើងបុរាណយកមកលក់តាមផ្លូវឬក៏ទិញយកមកពីស្រុកយើងស្រុកអីណាអានោះខ្ញុំព្រួយបារម្ភជាងគេស្រុកខ្មែរយើងខ្ញុំនិយាយលេងរឿងបន្តិចរឿងថ្នាំស្រុកយើងពេលខ្ញុំទៅពេលនោះគឺថាខ្ញុំវាខ្មាស់បារាំងនឹងត្រង់ចេះទេចេញពីនេះទៅវាស្វាន់តែខ្មែរខ្ញុំដឹងអីទាំងអស់បើតាមពិតខ្ញុំមិនដាច់ទៅស្រុកខ្មែរមកកាន់តែបានលើកតែប្រជុំគឺលើកទី2ទៅលើកទី1បានតែមកទៅនឹងវាធ្វើបីថាស្រុកខ្មែរយើងមានថ្នាំបុរាណនេះអាកា herbal medicine ក៏មានថាអត់មានទេតាំងពីទូចមកដល់ធំខ្ញុំមិនដាច់ឃើញមានលក់ថ្នាំបុរាណផងនៅស្រុកនេះស្ាប់តែដល់វាជីឡានជាមួយវាតាមផ្លូវកាត់ផ្សារអូសៃសអីវាថាវាចង្អុលប្រាប់ថាថាឯងថាអត់មានដើមមើលអត់ដូចគោដូចភ្នំសាថ្នាំឬឈើឬអីណាបាទខ្ញុំភញាក់ហ្មងខ្ញុំភញាក់ប៉ុន្តែពេលវាទៅស្រុកខ្មែរញឹកញាប់ជាងខ្ញុំទៅទៀតអានោះហ្នឹងមានន័យថាអានឹងគឺថាការធ្វើអស់ហ្នឹងគឺថាគ្រោះថ្នាក់ហ្នឹងយើងចង់និយាយពីរឿងបន្តិចទៅតើការគ្រោះថ្នាក់ហ្នឹងគឺថ្នាំបុរាណអស់ហ្នឹងគឺថាយើងដូចជាមនុស្សខ្វាក់និងមនុស្សខ្លងអញ្ចឹងណាតែយើងអត់ដឹងថាជាស្អីទេម្ល៉េះបើប្រសិនជាយើងញ៉ាំទៅស្លាប់គឺស្លាប់ដែលអត់ដឹងខ្លួនព្រោះក្នុងហ្នឹងមិនដឹងជាជាតិអីព្រោះមិនមានប្រតិកម្មយ៉ាងម៉េចណាម្ល៉េះស្រុកនេះគឺថាមិនឲ្យលក់វាមានពីការពិនិត្យពិច័យយ៉ាងត្រឹមត្រូវបើនិយាយពីរឿងថ្នាំខ្លាំងខ្លាយលើកតែតែយើងនាំថ្នាំចិនថ្នាំអីចូលមកដោយរដ្ឋាភិបាលនឹងបានត្រួតពិនិត្យដោយសារគេចាត់ទុកជាគេហៅ supplement ណាណាអាហ្នឹងគឺអាចគ្រោះថ្នាក់ប៉ុន្តែយើងថ្នាំបុរាណបុរសម័យវិញគឺថាពិបាករឿងខ្លាំងខ្លាយគឺពិបាកនឹងខ្លាំងខ្លាយនៅស្រុកនេះតែស្រុកយើងគឺថាចាំខ្ញុំដឹងគឺថាការខ្លាំងខ្លាយវាមានច្រើនហ្មងដឹងដោយសារអីខ្មិចអត់ដឹងថាថាមិនខ្លាំងខ្លាយដឹងដោយសារអញ្ចឹងដោយសារខ្ញុំតាមតាមបានមកដោយសារជាពីខ្មែរយើងមកពីស្រុកខ្មែរមកលេងកូននៅនេះយកថ្នាំមកថ្នាំលើឈាមមកលើថ្នាំអីមកប៉ុន្តែដល់យើងគាត់លេបថ្នាំហ្នឹងគាត់ដល់យើងឆិចឈាមគាត់មើលសិតតែឃើញនៅ160 165 155 100អីចឹងហើយសួរគាត់ថាម៉េចក៏ដឹងលោកតើនៅគេថាអី165 170អីហើយនៅនេះគេអត់បានគេថាត្រឹមក្រោម140ក្រោម140ចាស់ចាស់ណាហើយម្ល៉េះដែលដឹងថាខ្លាំងខ្លាយឬមិនខ្លាំងខ្លាយដោយសារអញ្ចឹងទេដោយសារតែឲ្យគាត់ទៅជួបវិជ្ជាបណ្ឌិតនៅនេះចាញ់ថ្នាំលើឈាមនឹងដូចឈាមឯមិនមកបេះបាត់ឈ្មោះអីអេមឡូលេភីនដូចបែបដល់តែញ៉ាំទៅឃើញដឹងថាមួយថ្ងៃពីរក្រោយឲ្យគាត់មកវិញមកមើលឈាមអាថ្នាំអូសូលីនេះឃើញខុសឆ្ងាយមកជីឈាមគាត់ចុះនៅ120អីបាទគាត់នោះនៅ160 170មិនមានន័យថាថ្នាំនោះវាខ្លាំងខ្លាយច្រើនណាបាទដូចមកពីប្រទេសខ្លះដូចថាខ្ញុំឮគេថាមកពីឥណ្ឌាមកពីវៀតណាមមកពីថៃអីហ្នឹងបាទថ្នាំអស់ហ្នឹងបើតាមខ្ញុំដឹងប្រទេសអស់ហ្នឹងវាអត់មានច្បាប់តឹងតែងដូចប្រទេសអូសូលីឬអាមេរិកឬអង់គ្លេសអីទេវាមានការធូរថយណាធូរបន្ថយបើអាមេរិកផ្សេងអាថ្នាំការលក់ supplement គឺថាអត់ត្រួតពិនិត្យត្រួតស្រួលបួលប្រមាណនេះតែបើថ្នាំសម័យវាត្រឹមត្រូវរបស់វាម្ល៉េះចំពោះខ្ញុំមើលទៅគឺថាមានបញ្ហាត្រង់យើងពេញពីប្រទេសហ្នឹងមកដែលអត់មានច្បាប់ទម្លាប់មើលម៉ាត់ណាម្ល៉េះការខ្លាញ់ខ្លាយវិញបំផុតហើយជាការខ្លាញ់ខ្លាយមួយដែលពិភពលោកគឺថាព្រួយបារម្ភយ៉ាងធំបំផុតមកអានេះខ្ញុំចាំមានពេលចាំខ្ញុំផ្ញើអាคลิปនឹងទៅជូនបងឯងមើលហើយទៅជូននេះជូនអាភីផេងមើលគឺថាមើលទៅគួរឲ្យបាសអមគឺថាការខ្លាញ់ខ្លាយពិភពលោកនេះច្រើនពេកម្ល៉េះតែធ្វើឲ្យមានបញ្ហាដល់សង្គមដល់សង្គមពិភពលោកយ៉ាងច្រើនច្រើនបំផុតអាថ្នាំនឹងគឺនៅប្រទេសថៃជាពិសេសនៅប្រទេសអារ៉ាប់ផ្សេងៗវាមានតំណែងតំណងគ្នាគឺថាជាគេហៅជាប្រព័ន្ធជាប្រព័ន្ធវាយ៉ាងធំណាពិភពលោកការខ្លាញ់ខ្លាយនឹងវាធុះដូចបែបការខ្លាញ់ខ្លាយមិនពិបាកទេអូខ្មែរយើងថាហីមកពីបារាំងដែរនេះថាមកពីបារាំងមកពីអាមេរិកយើងថាអារឿងប្រអប់នឹងគេបោះពុំវាស្រួលបំផុតឥឡូវខ្ញុំចង់បោះពុំប្រហែលនេះអា photocopy ស្អាតជាងនេះទៀតបាទដាក់ប្រអប់ហ្នឹងប៉ុន្តែពេលអាក្នុងហ្នឹងវាសើមីហ្នឹងលេខបញ្ហាហ្នឹងណាអាហ្នឹងគឺជាការខ្លាញ់ខ្លាយម្ល៉េះគឺការឲ្យដឹងខ្លាញ់ខ្លាយ
ប្រហែលជាទុកឲ្យបងលីពេញតែអាចជួយយោបល់ខ្លះអំពីស្រុកយើង20ឆ្នាំមុនចុះអត់នេះនិយាយមានប្រសាទ20ឆ្នាំ20ឆ្នាំមុនក៏បានបាទក៏ពិបាកដឹងដែរអ្វីដែលគេចង់ធ្វើឲ្យពាក្យថាធ្វើខ្លាំងខ្លាយហើយគេខំធ្វើយ៉ាងម៉េចដើម្បីឲ្យវាដូចបើមិនយកធ្វើមិនដូចមិនធូតយើងបានមិនយ៉ាងអាហ្នឹងអាចជាផលពិបាកហើយអ្វីដែលគួរឲ្យបារម្ភគឺថាបញ្ហាថ្នាំខ្លាំងខ្លាយហ្នឹងគឺថាហ្នឹងប៉ះពាល់ខ្ញុំខ្ញុំខ្លាំងខ្លាយខ្ញុំជំរឿមុនសង្គ្រាមខ្ញុំចាំពួកពុកម្ដាយឪពុកខ្ញុំក៏មានផាមស៊ីនៃឆ្កាដូងជាមួយមីខ្ញុំក៏ចូលហ៊ុនគ្នាហើយបងខ្ញុំអីមើលការខុសត្រូវនឹងទៅហើយអាសាតាគេងទីបែមកទីបែទឹកអីមកទីខែតាគេងនឹងម្ដងខ្ញុំចាប់អារម្មណ៍មួយឯងគាត់បង្ហាញខ្ញុំឯងគាត់ថាមើលឆ្នាំ2នេះមីស្ទើរខ្លាំងដូចបែបបាត់មើលអាមួយនេះខ្ញុំគាត់សួរខ្ញុំគាត់ថាទីនឹងអាណាខ្លាំងខ្លាយខ្ញុំចង់អល់មើលអាមួយទៀតវាស្អាតដល់ប្រអប់វាស្អាតបោះគុំស្អាតមែនទេខ្ញុំថានេះអត់ខ្លាំងខ្លាយនេះសុតអានេះខ្លាំងខ្លាយគាត់ថាម៉េចនេះផ្ទុយឯងតាមពិតអាប្រអប់អានសូវស្អាតនេះសុតអាស្អាតមែនទេនេះខ្លាំងខ្លាយបាទពួកនឹងទៅធ្វើតាមនៅក្រៅផ្ទះនៅដឹងហើយមែនណាខ្ញុំមានអីប្រមាថទៅទិញម៉ាស៊ីនពុំដាក់ចောက်ថាមកហើយបោះពុំវាមានបាយអញ្ចឹងរបស់ស្រុកយើងការខ្លាំងខ្លាយច្រើននេះមើលគុណវិបត្តិដល់ប្រជាជនយើងយ៉ាងច្រើនមកពួកខ្មែរអ្នកដែលតាមខ្លាំងខ្លាយគេថាប៊ីលៀនដុល្លារពីពួកនោះគ្មានមេអ្នកសិកាអំពីជីវិតរបស់គេពួកឆ្នាំគឺជាការជួយស្រង់ជីវិតយើងឲ្យដល់យើងទៅលេងលបែងជាមួយជីវិតរបស់គេអានោះដូចអត់ល្អសោះចំពោះខ្ញុំណាបាទអរគុណបាទអរគុណបងអូខេសូមបងប្អូនដាក់សំណួរហើយជិតចប់ហើយដោយសារចង់បានសំណួររបស់បងប្អូនដើម្បីឆ្លើយតបនឹងការយកចង់យល់ដឹងបាទសូមអរគុណសំណួរទី4តើប្រភេទថ្នាំណាខ្លះដែលគួរជៀសវាងបាទបាទជាមួយខ្ញុំជម្រាបឲ្យចាំបងប្អូនផេងជួយយល់ណាការជៀសវាងគឺថាចំពោះខ្ញុំវិញណាទស្សនៈខ្ញុំគឺថាជាវៀងតាមដែលគួរជាវៀងគឺយើងទិញអនឡាញប្រុងប្រយ័ត្នមែនតើការទិញអនឡាញនេះគឺជាវៀងឆ្នាំអនឡាញគឺយើងមិនដឹងសុតឬមិនសុតឬក៏ធ្វើអីបើយើងគេដាក់អីព្រៃផ្លាស់ក៏យើងក៏មិនដឹងដែរណាឬក៏យើងកុំទៅទិញអ្នកគេដើរលក់ទៅតាមផ្ទះណាតាមផ្ទះណាតែតាមផ្ទះអូសត្វតល្អអានេះមកពីអាមេរិកអានេះមកពីនោះប្រទេសអាមេរិកកំហុសអាមេរិកមួយដែលខ្ញុំឃើញគឺខុសតាមមួយនេះគឺថាការដែលប្រលក់អាឆ្នាំជាសប្ប្មិនណាវីតាមីនអាហឺបូលអាស្អីស្អីណាអរហ្នឹងយើងមិនតន់និយាយសប្ប្មិនគឺឆ្នាំ herbal medicine ឬ complementary medicine គឺកំហុសមួយដែលរដ្ឋាភិបាលអាមេរិកដូចមិនត្រួតត្រាពីស្រួលមួយដូចអូស្ត្រាលីសូអូស្ត្រាលីគេថា TGA គេពិនិត្យត្រឹមត្រូវមុនឲ្យលក់អាសប្ប្មិនទោះជាអ្នកហ្នឹងមិនបានថេសស្រួលមួយប៉ុន្តែយ៉ាងហោចណាស់គេដឹងថារូបមន្តរបស់ហ្នឹងគឺមិនអាចត្រួតត្រាដល់សុខភាពឯអាហ្នឹងគេឲ្យលក់ទោះជាវាមានការស័ក្តិសិទ្ធិក៏ដោយណាក៏មិនមានសំខាន់ខ្លះអត់មានការស័ក្តិសិទ្ធិប្រមាណនេះនៅតែឲ្យលក់ណាគឺតែសារវាអត់គ្រោះថ្នាក់បានរដ្ឋាភិបាលអូស្ត្រាលីបាទបាទតែប្រទេសអាមេរិកគឺខ្ញុំឃើញខុសកន្លែងគឺថាលក់ព្រោះដល់តាមផ្ទះតាមអីតាមនេះអនឡាញទៅជាភីរ៉ាមីតអាភីរ៉ាមីតរបៀបភីរ៉ាមីតមានអ្នកលើគេនឹងចំណេញកប់ក្រោមមកហើយបានចេះឲ្យប្រសង percentage ណាគំខ្ញុំគំខ្ញុំគំខ្ញុំចុះហើយខ្ញុំមកពេលមួយនោះពុកខ្មែរខ្មែរអឺតែមកទីតាមខ្ញុំចេះចង់បានតែគេហៅយូសានានគាត់នឹកឃើញថាទុកដល់ទុកទៅចំអានេះគឺតែមកពីវិខែឡើងថ្លៃពីវិខែឡើងថ្លៃហើយមើលទៅវីតាមីនណាវីតាមីនវាដាក់ជូននេះដាក់ចំនួនវីតាមីនវាហួសគេហៅ daily intake ណា daily intake មានតែមួយថ្ងៃគួរតែវីតាមីន A មានប៉ុណ្ណេះ microgram វីតាមីន D ប៉ុណ្ណេះអានោះវាដាក់ច្រើនច្រើនហើយវាដាក់ទៅល្អហើយវាយកអាអ្នកចេះដឹងអាណានឹងជាកម្មសញ្ញាបត្រខាងផ្មោពីណាពីណីសថោវានឹងមានសញ្ញាបត្រនេះខាងនេះជាខាងនេះខាងនោះហើយវាផ្សាយយកអពលមកដាក់ឈ្មោះផ្សាយហើយ
ើយក៏ដល់ពេញទៅខ្ញុំលក់បានប្រហែលខែក្រោយខ្ញុំលែងលក់ដែរខ្ញុំមិនលក់ឯងព្រោះអានេះអ្នកឯងដូចវាសម្លាប់អ្នកឯងទីមួយសម្លាប់លុយហ្មងថវិកាអ្នកឯងមកប្រអប់អាណាវីតាមីនមកដប120ដុល្លារបាទហើយក្នុងនោះវាដាក់ច្រើនពេកខ្ញុំថាអ្នកឯងញ៉ាំច្រើនពេកដល់ញ៉ាំស្អីស្អីទៀតជួនអីគ្រោះថ្នាក់ទៅវិញហើយវាចេះតឡើងឡើងថ្លៃឡើងថ្លៃរហូតដូចអ្នកអ្នកដូចទោះជាអ្នកដូចខ្ញុំលក់ឲ្យពេញហ្នឹងខ្ញុំបានកុំសៀងបាទខ្ញុំបានលក់បានតែ110កុំខ្ញុំបានប្រហែលភាគរយព្រោះអញ្ចឹងអ្នកងាប់ជាគេគឺអ្នកក្រោមជាគេដែលទិញថ្នាំអានេះចំពោះបាទហើយខ្ញុំថាគួរតែជៀសវាងដូចឆ្នាំដែលលក់គេហៅថាជា herbal medicine នៅប្រទេសនេះក៏ដោយបើយើងមើលថាយើងមិនគួរញ៉ាំគួរកុំញ៉ាំមកជាពិសេសអាលក់មិនមែននៅក្នុង pharmacy អាលក់នៅតាម health food shop ណាយើងចង់ញ៉ាំយើងគួរមើលក្នុងរូបមន្តវាតើអីហើយបើឆ្ងល់មកសួរសតការីក៏សួរវិជ្ជបណ្ឌិតយើងតែគួរយើងញ៉ាំយើងមិនញ៉ាំខ្ញុំនិយាយរឿងមួយទៅចោះឆ្នាំចិនមួយដែលយាយនោះគាត់ស្លាប់ទៅហើយគាត់គឺថាគាត់ទៅចូលចិត្តទៅហុងកុងទៅមកគាត់ចិនវៀតណាមចិនមកវៀតណាមគាត់ទៅហុងកុងមកបងប្អូននៅហុងកុងគាត់យកឆ្នាំនឹងមកបង្ហាញខ្ញុំគាត់ថាមានឆ្នាំនេះអត់គាត់ថាឆ្នាំនឹងញ៉ាំទៅស្រួលល្អសុខបាត់ឈឺជើងបាត់អីខ្ញុំថាអញ្ចឹងយកឆ្នាំនឹងមកមើលឲ្យខ្ញុំមកខ្ញុំមកមើលមកគឺគេដាក់អក្សរចិនអក្សរអីប៉ុន្តែ lucky វាដាក់មានអក្សរជាអក្សរអង់គ្លេសរូបមន្តវាបាទវាដាក់សត្វកោតិអ៊ុយមកកោតិអ៊ីតចូលជាមួយនឹងអាធម្មសៃណាបាទកោតិអ៊ីតមួយធម្មសៃច្រើនខ្លាំងខ្លាំងមកបាទហើយបើគេដាក់ធម្មចិនអីណាចៃប្រហែលមុខក្នុងនឹងទៀតច្រើនណាហើយគាត់ថាខ្ញុំជម្រាបគាត់ថាកុំញ៉ាំគ្រោះថ្នាក់ណាអ្នកឯងគឺថាអ្នកញ៉ាំច្រើនមិនជឿទៅសួរដុកទ័រអ្នកឯងណាគាត់អត់ជឿខ្ញុំដល់ទៅចុះគាត់ទៅសួរដុកទ័រដុកទ័រនិយាយដូចខ្ញុំចាហើយគាត់នៅតែមានញ៉ាំចុះមិនចប់គាត់ស្លាប់លេសាខូចកលៀនខូចអីបាទអានេះឆ្នាំមកពីហុងកុងមកពីហុងកុងខ្ញុំចង់ច្បាស់បាទហើយដូចឆ្នាំបងស៊ីដាបងបង្កប់ចាំពាក្យបងស៊ីដាជាមួយបងឯងសម្ភាសរឿងម្ដាយគាត់ទៅស្រុកខ្មែរហ៎បាទចាំអាឆ្នាំទៅអាឆ្នាំត្រូវគ្រប់មុខណាបាទបាទគេនឹងដូចអប្សរាអប្សរាហ៎បាទត្រូវខ្ញុំនៅមាននៅ shop ខ្ញុំម្ល៉េះខ្ញុំទៅទុកតែខ្ញុំភ្លេចយកមកបង្ហាញបងប្អូនគួរតែកុំញ៉ាំអាឆ្នាំហ្នឹងបាទគ្រាន់តែឆ្នាំមួយហ្នឹងគឺជម្រាបបងប្អូនថាឆ្នាំហ្នឹងធ្វើឲ្យញៀនតែម្ដងប៉ុន្តែគេមិនដឹងថាអីទេតែគាត់ក៏បានយកមកបកស្រាយនៅវីដេអូឃ្លីបហ្នឹងយូរប្រហែលឆ្នាំមុនហ្នឹងបាទឆ្នាំញៀនហ្នឹងវាចូលមានប្រភេទកុកទីកូអ៊ីតហ្នឹងដែរប្រេនីសឡុនដែលនៅក្នុងសារជាតិសារឆ្នាំដែលឆ្នាំញ៉ាំទៅបាយបានគេងលក់បំបត្តិការចុកចាប់ចុករួយសពូននេះគឺថាអមកំ ple ហ្នឹងណាហ្នឹងគឺភាគច្រើនគឺមានប្រភេទកុកទីកូអ៊ីតនៅក្នុងហ្នឹងហើយកុកទីកូអ៊ីតហ្នឹងកាលណាយើងប្រើយូរជាប្រចាំវាធ្វើឲ្យយើងញៀនទៀតបាទអកាលណាយើងបានថាហ្នឹងញ៉ាំចូលទៅបើមានអារម្មណ៍ថាស្រួលអស់ឆ្នាំហ្នឹងគឺថាធ្វើឲ្យយើងហ្នឹងមានអារម្មណ៍ថាចង់តែញ៉ាំឆ្នាំទៀតគួរធ្វើឲ្យញៀនដែរណាបាទហ្នឹងអូខេហ្នឹងអាឆ្នាំហ្នឹងគឺថាគាត់ដូចអ៊ំហ្នឹងគាត់ទៅគាត់អត់ស្រួលខ្លួនគេតែទិញឆ្នាំហ្នឹងបកកែគាត់ហូបតែមកចង់ចាប់ដល់ហូបដល់ឈប់ហូបអត់ស្រួលខ្លួនទៅវិញហ្មងចង់ប្រកាច់ប្រកិនបាទហ្នឹងបើប្រភេទកុកទីកូអ៊ីតហ្នឹងបើសិនជាយើងញ៉ាំយូរទៅវាគេហៅថាវាធ្វើឲ្យយើងសល់អាចិត្តទឹកនៅក្នុងខ្លួនយើងចិត្តអំបិលចិត្តទឹកធ្វើឲ្យមុខយើងគេហៅថាលៀបមុខហាមស្គល់ស្ពល់ហ្នឹងគឺថាលទ្ធផលអាក្រក់នៃប្រភេទថ្នាំកសៃជាពិសេសព្រោះអ្វីដែលតាក់ទងទៅបញ្ហាដែលថ្នាំដែលយើងគួរជៀសវាងបងប្អូននៅស្រុកខ្មែរថាណាយើងទៅជឿសាឡាដៃជើងឬក៏ជឿទៅទិញថ្នាំកសៃតាមអីហ្នឹងគួរតែប្រយ័ត្នប្រយែងមែនទែនគួរតែពិភាក្សាជាមួយវេជ្ជបណ្ឌិត
ក្នុងការប្រើប្រាស់ប្រភេទថ្នាំហ្នឹងថ្នាំអឺខ្មែរយើងជាប្រើពាក្យថាថ្នាំតសៃថ្នាំតសៃគឺថាតសៃគឺប្រភេទសិតប្រភេទអឺក្រមរបស់កូទីកូអ៊ីតហ្នឹងហើយកូទីកូអ៊ីតហ្នឹងវាថាធ្វើឲ្យគ្រោះថ្នាក់ដល់កលៀនណាដូច្នេះចឹងហើយបានដូចជាអឺលោកវិជ្ជបណ្ឌិតនៅស្រុកខ្មែរមករៀននៅអូស្ត្រាលីគាត់និយាយថានៅស្រុកវៀតណាមមានបញ្ហាខូចកលៀនច្រើនហ្នឹងគឺដោយសារអីគឺដោយសារប្រើប្រភេទកូទីកូអ៊ីតណាកូទីសូនគឺច្រើនមែនតើបាទធ្វើឲ្យខូចកលៀនដូច្នេះបងប្អូនគួរតែជៀសវាងថ្នាំតសៃគឺថាមុននឹងប្រើគួរតែឆែកជាមួយវិជ្ជបណ្ឌិតឲ្យបានច្បាស់លាស់ហើយប្រើវិជ្ជបណ្ឌិតឲ្យដឹងថាតើយើងចង់ដឹងថាតើយើងឈឺនឹងឈឺសន្លាក់នឹងតាមពិតថ្នាំសន្លាក់នឹងយើងមិនមែនចាំបាច់ត្រូវតែប្រើប្រភេទថ្នាំមួយនោះទេថ្នាំសន្លាក់វាមានប្រភេទសន្លាក់នៃខ្ញុំសន្លាក់ទៀតណាមួយដោយសារលើសជាតិអាស៊ីតទី2ដោយសារវារលាកឬក៏មកពីមេរោគផ្សេងផ្សេងអាហ្នឹងវាយើងត្រូវរមមូលហេតុរបស់វាណាយើងមិនអាចចិត្តទៅទិញថ្នាំសរសៃផឹកផឹកយើងទទួលស្គាល់ថាផឹកទៅវាបាត់មែនបាត់ក្នុងរយៈពេលដែលយើងកំពុងផឹកហ្នឹងណាដល់តែពេលដែលអស់ថ្នាំវាឈឺឡើងវិញអញ្ចឹងយើងជាប្រើជាប្រចាំអត់តោះយូរអង្វែងគឺថាកលៀនរបស់យើងនឹងបានទៅខូចពេលនោះវាយឺតពេលហើយបាទសេចក្ដីយើងថាសាយនឹងអាការជីវៀងនេះទីខ្ញុំចង់ជម្រាបមួយទៀតឆ្នាំដែលយើងទៅឆ្នាំចិនណាលោកខ្ញុំនិយាយម្លេងអំពីឆ្នាំចិនឆ្នាំចិនភាគច្រើនវាល្អទេខ្ញុំបានទៅរៀនមួយថ្ងៃដែរអំពីរឿងឆ្នាំចិនឆ្នាំចិនសប្ដាហ៍នេះមាននៅសាកលវិទ្យាល័យ RMIT គេបង្រៀនយកសញ្ញាបត្រខាងឆ្នាំចិនមកគឺថាបើយើងអាចមានលទ្ធភាពចង់ប្រើឆ្នាំចិនយើងទៅរកគ្រូពេទ្យដែលចេញពីសាកលវិទ្យាល័យ RMIT អានឹងគឺល្អមកពួកគេរៀនគេយកទៅការសិក្សាច្បាស់លាស់ហើយគេបានមើលព្រោះថាចិនល្អភាគច្រើនល្អច្រើនណាស់ប៉ុន្តែមានមួយចំនួនអាចគ្រោះថ្នាក់ដល់ខ្លាំងដល់កលៀនយើងដែលយើងមិនចាប់អារម្មណ៍នឹងចាំធ្វើការក្នុងរយៈពេល30ឆ្នាំខ្ញុំបើក Pharmacy នេះគឺថាពេលខ្លះរដ្ឋាភិបាលឲ្យយកចេញមកពីនេះមកដោយសារសាប់តែឃើញគ្រោះថ្នាក់ដល់ខូចថ្លើមច្រើនគ្នាប៉ះពាល់ដល់ថ្លើមឬប៉ះពាល់កលៀនអញ្ចឹងតែជុំទី8ជុំទី8នៅស្រុកនេះដោយបងពេញតៃជម្រាបបងប្អូនរបស់មិញអញ្ចឹងគឺគេនឹងរកមូលហេតុដែរដើមហេតុមកពីអីដល់គេរកឃើញព្រមគេឲ្យយកចាញ់ពីហាងមកគេឲ្យលេងលក់ហើយខំចិនគឺមុននឹងញ៉ាំក៏ត្រូវប្រុងប្រយ័ត្នដែរព្រោះខំចិនវាភាគច្រើនល្អប៉ុន្តែមានការអាក្រក់ដែរអាហ្នឹងគួរជៀសវាងប្រយ័ត្នហើយថ្នាំ herbal ខ្ញុំចំពោះតែស្លាកខ្ញុំគួរកុំប្រើតែម្ដងថ្នាំគឺបុរាណថ្នាំherb ថ្នាំស្អីស្អីគេចេះថាល្អព្រោះវាគ្មានយើងមិនដឹងតែក្នុងនឹងវាមានជាតិអីខ្លះថ្នាំគឺជាជាតិគីមីឯងទោះជាថាធម្មជាតិការតបថ្ងៃនេះម្នាក់ប្រើពាក្យខុសថាអូសធម្មជាតិ natural ជាតិថ្នាំក៏ជាគីមីអាធម្មជាតិក៏គីមីផ្លែពំក៏គីមីនេះយើងសិតតែគីមីទាំងអស់មកខ្លួនយើងទាំងអស់យើងជាគីមីទាំងអស់ស្អីក៏គីមីទាំងអស់ម្ល៉េះយើងទៅជួលថាថ្នាំសម័យក៏ចេញមកពីថ្នាំបុរាណដែរដូចនិយាយពីរឿងតាំងចំោះយ៉ាងថ្នាំដែលបាញ់ចំោះទៅវិធូតាមពិតមិនដំបូងវាចូលជាតិអេហ្វេឌ្រីនអេហ្វេឌ្រីននឹងគឺវាមកពីទឹកប្រេងមិនបោះដើមឈើម្យ៉ាងនៅស្រុកចិនយកមកទៅវាដាក់ទៅវិធូដល់ជាចម្រាញ់ទៅគឺមានតែជាតិមួយឯងជាតិអេហ្វេឌ្រីននឹងដែលធ្វើឲ្យធូរចំោះម្ល៉េះវាតប៉ុន្តែបោះសម័យគឺគេមើលថាតើអាណាជាជាតិពិតប្រាកដដែលជួយព្យាបាលយើងដល់យើងលេងអាថ្នាំសម័យទាំងអស់ដាក់ទៅធូរប៉ុន្តែក្នុងនោះវាមិនដឹងមានអីខ្លះវាមានខ្លាមានស្កាយមានតម្រៃមានជ្រុងមានអីក្នុងនោះវាអាចគ្រោះថ្នាក់ដល់ក្នុងខ្លួនយើងហ្នឹងមិនថាខ្ញុំចូលចិត្តនិយាយពាក្យថាបើយើងញ៉ាំថ្នាំបុរាណយើងដូចជាញ៉ាំអ្វីមួយដែលយើងមិនដឹងវាទៅផ្លូវណាវាទៅណាទៅណីវាដូចជាយើងបើប្រសិនជាថ្នាំនឹងមានជាតិម្យ៉ាងស្លាប់សម្រាប់យើងក៏យើងអត់ដឹងដែរខ្ញុំថាដូចជាយកកំភ្លើងមកប្រជុំក្បាលយើងក៏យើងអត់ដឹងដែរអានឹងតែបញ្ហាណាដល់គ្រោះថ្នាក់ទៅយើងអត់ដឹងនិយាយថាថ្នាំសម័យអត់អីពួកយើងអត់ដឹងទៅណា
ចាស់ឆ្នាំសម័យនេះគេដឹងមកណាបុរាណយើងអត់ដឹងណាសម័យគេដឹងថាដល់ណាដល់ណាឥឡូវគេអាចរកមូលហេតុឃើញគេអាចព្យាបាលយើងគេអាចទប់ទល់ការពៀរយើងបានអាហ្នឹងគឺបងប្អូនទាំងប៉ុន្តែការសឹកដែលជុំជួបប្រទេសចានជាគេមកសឹកយើងគឺឆ្នាំដែលប្រើចានជាគឺឆ្នាំគេងតម្រង់ប្រសិទ្ធអាឆ្នាំខ្លាំងខ្លាំងអាចហៅញ៉ាំទៅវាគេងបានយូរណាអាហ្នឹងញ៉ាំយូរទៅធ្លាប់ហ្មងដល់ធ្លាប់ទៅដូចញៀនហ្មងញៀនទៅអត់អាហ្នឹងគេអត់លក់ហើយកាន់តែញ៉ាំទៅខ្លាំងទៅខ្លាំងទៅអាហ្នឹងគេគោះឆ្នាំចំពោះខ្ញុំណាគោះថាគួរយើងគួរញ៉ាំពេលណាត្រូវការហើយនៅស្រុកយើងជួយចិត្តចាំមកខ្លាំងជាងគេអាបានយូរជាងគេអាហ្នឹងបើយើងចាស់ចាស់ងាយដួលបាក់ចាញ់បាក់អីងាយបំផុតទៀតហើយវាទៅជាធ្លាប់ទៅធ្លាប់ប្របាក់ប្របាក់បថយអាហ្នឹងគឺគួរតែជៀសវាងដែរមិនមែនថាជួស 100% បើយើងត្រូវការម្ដងមកកាលមិនអីទេបើថាយើងញ៉ាំប្រចាំហ្នឹងអាហ្នឹងអត់ល្អទៅយើងគួរតែជៀសវាងបាទហើយឆ្នាំបុរាណដល់អរគុណឥឡូវសូមបន្តពីបញ្ហាហ្នឹងបន្តិចប្រហែលជាខ្ញុំជឿថាបងប្អូនទាំងអស់គ្នានឹងចង់ដឹងនៅសំណួរខាងក្រោមដែលខ្ញុំបន្ថែមតិចបន្តិចនេះសូមលោកសិទ្ធិការីជួយពំបន្ថែមចំពោះបញ្ហាហ្នឹងបាទជាបងប្អូនទាំងអស់តែងតែឆ្ងល់ចង់ដឹងថាចង់សួរថាតើឆ្នាំលើឈាមយើងគួរតែញ៉ាំនៅពេលណាល្អពេលព្រឹកឬក៏ពេលយប់បាទបាទបើជាបងប្អូនដែលមានជំងឺបញ្ហាលើឈាមហ្នឹងគាត់ក៏តែងតែចង់ដឹងតាមសូមលោកសិទ្ធិការីជួយប្រាប់ឲ្យពីគាត់ដឹងផងទៅថាតើឆ្នាំលើឈាមយើងគួរតែលេបនៅពេលយប់ឬក៏នៅពេលព្រលឹមឡើងបាទមួយណាល្អបាទជាបងប្អូនមួយចំនួនក៏ចង់ដឹងនៅចំនួនហ្នឹងដែរតាមើលបាទបាទបាទសូមជួយឆ្នាំលើឈាមពួកចែកក្នុងយើងបើនិយាយអំពីការលើឈាមទៅវិញណាគឺថាយើងញ៉ាំឆ្នាំលើឈាមភាគច្រើនយើងចង់ឲ្យញ៉ាំពេលព្រឹកព្រោះយើងពេលភ្លឹកយើងភ្ញាក់ឡើងយើងមានសកម្មភាពធ្វើពលកម្មណាហើយឈាមយើងវាតែងតែឡើងហ្នឹងហើយអានេះដើម្បីបញ្ចុះដើម្បីវិទៀបពេលយើងគេងគឺឈាមយើងវិទៀបហ่ะគឺយើងអត់មានសកម្មភាពអីម្ល៉េះវិទៀបហ่ะម្ល៉េះឆ្នាំលើឈាមភាគច្រើនយើងគួរតែញ៉ាំពេលព្រឹកណាពេលព្រឹកព្រលឹមឡើងយើងភ្ញាក់ឡើងញ៉ាំជាមួយ breakfast យើងញ៉ាំឆ្នាំលើឈាមណាបើតាមការសិក្សាគេថាបើយើងមើលក្នុងនេះក្នុងមួយថ្ងៃវល់ល្ងាចគេដែលវាស់ឈាមយើងទៅឃើញអារូបនេះអារូបមើលខ្ញុំដាក់នេះបាទឃើញរូបនឹងគេវាស់ពីព្រលឹមទៅព្រលប់ណាគឺព្រលឹមឡើងវាទៀបហើយតែចាប់បានវាឡើងខ្ពស់ខ្ពស់រហូតដល់លានគេបានចុះទៀបមកវិញចុះទៀបមកវិញទៀបរហូតទៅដល់អាក្រោមវានៅរហូតដល់60អីចឹងណាឥឡូវនៅហល់តែ190អី100ពេលយើងគេគឺទៅទៀបមែនតើមកឥឡូវគេចុះចិត្តឲ្យញ៉ាំពេលព្រឹកក្នុងករណីមួយដែលយើងជួបប្រទះយូរយូរជួបម្ដងណាវាអង់គ្លេសហៅ paradoxical effect គឺថាអ្នកខ្លះគឺថា idiosyncrasy ពីអង់គ្លេសវាថាយើងដូចអ្នកខ្ញុំទៅពេទ្យជួបអីខ្លះពេលយប់ស្រាប់តែវាមិនដឹងជាចៃដន្យអីជួយឡើងទៅពេលយប់គេអ្នកខ្លះបើជួនអីវាចាក់បលិតខ្លះគឺពេលព្រឹកមិនសូវឡើងបានពេលយប់ឡើងគេឲ្យញ៉ាំពេលយប់វិញខ្លះជាពិសេសពេលថ្ងៃញ៉ាំចេះចេះធីងធងណាគេឲ្យញ៉ាំពេលយប់ទៅវិញដើម្បីគេងទៅវាអត់ធីងធងវាគេងបាត់ហើយតែក្នុងករណីមួយទៀតខ្លះព្រឹកក៏ឡើងឈោះល្ងាចឡើងយប់ឡើងក៏នៅតែឡើងឈោះទៀតម្ល៉េះជួនអីខ្លះគេឲ្យញ៉ាំថ្នាំដល់2ដងក្នុងមួយថ្ងៃណាបាទម្ល៉េះជួយគាត់ថ្នាំលើឈាមភាកច្រើនគឺញ៉ាំតែពេលព្រឹកទេបើលើកក្នុងករណីមួយដែលគេថាមួយមានមកលៀនអ្នកអីវាមានបញ្ហាខុសប្រក្រតីដូចអ្នកទាំងនោះផ្អែកទៀតណាចែកទៅឲ្យលេខពេលព្រឹកនៅថ្ងៃត្រង់ល្ងាចហ្នឹងជួនអីខ្លះយប់ឡើងខ្លាំងតិចតែសំឡឹងជាមូលហេតុអីម្ល៉េះគេឲ្យចាក់អ៊ីនស៊ូលីនទៅយប់ថែមទៀតហ្នឹងអាហ្នឹងគឺយូរយូរជប់ប្រទេសម្ដងនៅក្នុងទី8ណាបាទដូច្នេះសូមបងប្អូនទទួលដឹងនៅចំណេះដឹងថាយើងលើឆ្នាំលើឈាមគួរតែលើទៅព្រឹកណាយើងប្រើទៅព្រឹកបាទតាមជាវត្តលោកសិទ្ធិការីក៏មានប្រសាសន៍ហើយ
បន្តមកទៀតចំពោះថ្នាំដែល cholesterol ដែលអ្នកដែលខ្ពស់នៅ high cholesterol ដូច្នេះបងប្អូនទាំងអស់គ្នាប្រហែលជាភាគច្រើនកំពុងតែពិសារថ្នាំ cholesterol ដែរដូច្នេះគាត់គួរប្រហែលជាចង់ដឹងថាតើញ៉ាំទៅពេលព្រឹកឬក៏ញ៉ាំទៅពេលយប់ពេលណាដែលល្អបំផុតសម្រាប់ថ្នាំបញ្ចុះជាតិខ្លាញ់ណាបាទសូមលោកសុតការីបាទ cholesterol គឺថាតាមវិទ្យាសាស្ត្រគឺថាភាគច្រើនឲ្យយើងញ៉ាំពេលល្ងាចណាពេលបាយល្ងាចយើងគួរញ៉ាំពេលល្ងាចគឺថាដើម្បីបញ្ចុះ cholesterol ណាញ៉ាំពេលល្ងាចបាទល្អបាទអូខេអញ្ចឹងសូមបងប្អូនទទួលនៅចំណេះដឹងណានេះគឺថាប្រហែលជាបងប្អូនទាំងអស់មានចំណាប់អារម្មណ៍បញ្ហាការដែលលោកសុតការីគាត់បញ្ជាក់ហ្នឹងគឺថាយើងយកធ្វើជាចំណេះដឹងបន្តទៀតហើយចុះបញ្ហាជំងឺថ្នាំក្រពះតើយើងគួរតែញ៉ាំទៅពេលព្រឹកឬក៏ញ៉ាំទៅពេលយប់ឬក៏ញ៉ាំទៅពេលណាដើម្បីជាការល្អបាទសូមជួយបន្តភាគច្រើនថ្នាំក្រពះភាគច្រើនយើងគួរតែញ៉ាំថ្នាំក្រពះ PPI ណាអកគោសា PPI ដូចយ៉ាងលេខសៀម Low Sec Somac ឬក៏ Period អីហ្នឹងភាគច្រើនគេញ៉ាំពេលល្ងាចល្អកន្លះម៉ោងព្រោះកន្លះម៉ោងមុនបាយល្ងាចណាភាគច្រើនល្ងាចឬក៏យើងមិនអត់បានកន្លះម៉ោងក៏ពេលល្ងាចបាយល្ងាចហើយក៏បានក៏ញ៉ាំបានដែរក្រោយបាយល្ងាចប៉ុន្តែខ្ញុំជឿចិត្តឲ្យកន្លះម៉ោងមុនបាយល្ងាចដើម្បីជាតិអាស៊ីតចុះទៀតបន្តិចទៅធ្វើឲ្យយើងញ៉ាំអីទៅវាធូរមិនសូវមានបង្កើតជាតិអាស៊ីតច្រើនវា suppress វាសង្កត់ជាតិអាស៊ីតកុំឲ្យចេញច្រើនពេកទៅវាយើងមិនត្រូវធ្វើទុកយើងហើយភាគច្រើនយើងញ៉ាំពេលល្ងាចល្អជាងប៉ុន្តែក្នុងការបាទក្នុងពេលបាយល្ងាចតែក្នុងករណីមួយដែលចេះធ្វើទុកពេលព្រឹកភ្នាក់ឡើងខ្លះចេះអោចេះចង់ក្អួតចេះតែជូរមាត់អីណាចេះធ្វើទុកអាហ្នឹងយើងញ៉ាំពេលព្រឹកក៏បានដែរអាហ្នឹងក្រពះឲ្យខ្លាំងក្រពះហ្នឹងវាថាមួយថ្ងៃមួយក្របប៉ុន្តែក្នុងករណីមួយដែលយើងចេះតែធ្វើទុកខ្លាំងតែព្រឹកទាំងល្ងាចយើងញ៉ាំពេលដែលវាធ្វើទុកខ្លាំងហ្នឹងយើងញ៉ាំព្រឹកមួយល្ងាចមួយក៏បានដែរធ្វើមុនបាយខ្ញុំជឿចិត្តឲ្យយបល់មុនបាយល្អជាងបាទហ្នឹងមុនល្ងាចល្ងាចមិនដឹងចាំមិនគឺខ្លួនយើងពេលដែលយើងគេងទៅទឹកក្រពះចេញច្រើនជូនអីយើងយល់សពផងអីផងហើយយើង stress មួយថ្ងៃវត្តល្ងាចទៅទឹកក្រពះពេលល្ងាចចេញច្រើនមកហើយពេលគេងយល់សពអក្រក់អីទៀតវាចេញទឹកក្រពះច្រើនមកគឺជួយចាត់ឲ្យញ៉ាំពេលល្ងាចទៅវិញបាទអរគុណបាទ